ម្ដងទៀតហើយបងប្អូនបាទថ្ងៃនេះខ្ញុំបាទចង់បង្ហាញជូនបងប្អូនថាសម្រាប់បងប្អូនដែលត្រូវការប្រភេទសេរីណាមួយ complex បាទដាក់លេខទូរស័ព្ទបាទនិងទីតាំងប៉ុន្តែថ្ងៃនេះគឺតម្លៃល្អសម្រាប់បងប្អូនបាទដោយសារខ្ញុំទើបតែចូល stock ប្រភេទបាទច្រើនដូចជា Nova 2i Nova CI នោះដងត្រូវបាទមាន Nova 2i Nova 3i បាទ LED បន្តិចហើយបាទអរគុណច្រើនសម្រាប់បងថ្ងៃនេះត្រូវការអីអីដាក់មកបាទថ្ងៃនេះខ្ញុំលក់ iPhone ច្រើនបងត្រូវការ iPhone មានច្រើនណាបាទមាន iPhone ច្រើនតោះឥឡូវជួយ share បន្តិចមកបងបាទជួយ share បន្តិចមកបាទថ្ងៃនេះគឺប្រភេទបាទបញ្ជាក់ជូនបន្តិចបាទមានប្រភេទ A8 2017មានបាទហើយនឹងmodel ផ្សេងផ្សេងទៀតអូយឡាយបាទឡាយបាទឡាយឡាយដល់ខ្ញុំមកមកបន្តិចថ្ងៃនេះខ្ញុំម្ដងបាទអរគុណច្រើនបងជួយជៀវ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 ជួយសែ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 បាទមាន Sony អត់អត់មានទេបងឥឡូវអត់តែឃើញបងមាន iPad អត់បង iPad ខ្វះអីខានបងចេះ password MacBook អត់ Pro អូយចាំមើលយកមកមើលសិនបាទសួស្ដីមកឥឡូវអមាញ់គិតនិយាយអីច្រើនទេសូមតែ share បន្តិចមកស្រួល share បន្តិចមកស្រួលនិយាយគ្នាបាទឥឡូវបងបងណាចូលមើលក្នុងវីដេអូនេះជួយ share ឲ្យបាន5 10 20 5 ដល់ 10 បានដែរបាទខ្ញុំបាននឹងរកតម្លៃល្អជូនបាទដូចជា A7 បាទ2000 A6 Plus ក៏មានដែរដល់បាទហើយនឹងប្រភេទបាទខ្ញុំជួយ share រហូតបងអើយបាទខ្ញុំអត់ដែរតបសោះមិនមែននេះបងប៉ុន្តែគាត់ថា Facebook Page វាអត់ដែរទេបាទ Facebook Page នៅក្នុង Page អត់ដែរទេបាទនៅ9ឥឡូវ200ជាង view ហើយជួយសែនតិចមកបាទថ្ងៃនេះខ្ញុំមានចូលច្រើនបាទមានដូចជា Samsung iPhone LG ហើយថ្ងៃនេះក៏មានប្រភេទហ៎អីចេះមកទៀត5 4 5ថ្ងៃទៅអីចេះមកទាំងអីអូនិយាយមកវាទៅខាងតាន់ហើយទេចាំហើយប្រាប់អញនិយាយវាទៅបាទអរគុណច្រើនបងហើយ SSH អត់មានទេបង SSH បង SSH បាទខ្ញុំទិញមកពីបងប្រើអូ my god បាទពីបងបាទទៅលើខូចអេក្រង់ហើយអូ SSH បាទហើយនឹង G6ster មានអត់មានហើយនឹង Note 9 Kill មានបាទ Note 9 Kill បាទជួយ share ចានដល់ហើយតោះឥឡូវ300ជាង view ហើយ share បន្តិចមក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 បាទផ្ដល់តម្លៃល្អជូនឥឡូវលេងបណ្ដាបណ្ដាសិនឬក៏ share សិនមកឥឡូវជួយ share បន្តិចសិនមកបានបានចាប់ផ្ដើមប្រម៉ូសិនបាទថ្ងៃនេះដូចជាមិនមានចានអស់ហើយបាទអោះបាទថ្ងៃនេះមានច្រើនបងដូចជា X បាទមាន iPhone 8បាទ iPhone 8ថ្ងៃនេះខ្ញុំលេងគិតឲ្យបងខ្ញុំចាប់ផ្ដើមដាក់ទូទូថ្លៃបងណាត្រូវការអាចជួបបានបាទមានបាទមានច្រើនបាទហើយនឹង A9 2018ក៏អត់មានដែរ A9 Pro គឺជួយតិចនេះបាទ400ហើយបង400ហើយបាទ400ហើយសុំបន្តិចមក
ចាក់ចាក់យកសោយកកបបអញចាក់សោទូដៃយកបាទអញចាក់បាទនេះបាទបងខ្ញុំអនុញ្ញាតបាទមិនមែនខ្ញុំទិញ iPad ទេបងប្រើក្តៅហើយឆាប់អស់ថ្មខ្ញុំចង់ដូរមកដូរមកអូនអត់អីទេអត់ពេញចិត្តដូរកុំខ្វល់ច្រើនកុំឲ្យទៅយូរថ្ងៃពិបាកនិយាយគ្នាបាទថ្មីថ្មីមិនអីទេបាទ400 view ហើយបងអា note file ក៏មានដែរនៅខាងក្រោយបាទហើយនឹងអេក្រង់ iPhone 5ក៏មានដែរបងមកតោះឥឡូវទៅហើយបងអាយលឿនឡើងបាទមិនសិនជាក់ណាបាទតោះអឺខ្ញុំអឺមិនដឹងថាម៉េចទេបងមកតោះតើយក iPad មកបាទមាន iPad បងមាន iPad បាទមាន iPad បាទបងប្អូនសូមសួរបន្តិចបង S10 កាមេរ៉ាច្បាស់ដូររបស់ក្រុមហ៊ុនអត់អូយដូចតែគ្នាទេអូនមកដូចតែគ្នាទេបាទហើយនឹង V30 Plus អស់នៅ Grade A មាន135បង Note 5 100ដុល្លារដាក់មកបាទតតតប្រាំឲ្យយូរបាទមក iPad ហ្នឹងហើយនឹងនេះមកបាទបាទមកបាទអឺបាទនេះអូបាទឥឡូវខ្ញុំមាន iPad បាទ Air 2 128G បាទនេះ Air 2 128G បាទប៉ុន្តែអឺនឹងប្រភេទបាទ Air 2 64G ក៏មានដែរបាទ G6 Plus បង S10 ក៏មានដែរបាទ500 view G7 ក៏មាន6ក៏មានដែរ iPhone 6 6S ក៏មានដែរបាទ6ក៏មាន 6S ក៏មានដែរហើយនឹងអឺបាទអញ្ចឹងខ្ញុំដាក់បាទខ្ញុំដាក់ iPad នេះឲ្យមួយចុះបង iPad នេះខ្ញុំលក់ធូរឲ្យ 64G បាទ 64G នេះមានតែមួយគ្រឿងជូនទេបាទ iPad Air 2 64G បាទផ្ដល់ជូនបងតម្លៃល្អតែម្ដងបងបាទតម្លៃល្អបាទ G7 Star អត់មានទេ F8 V30 បាទអនថាយក on 7 55អត់ដែរឃើញខមកសោះមាន55បងដាក់មកហើយ58មានស្អាតបាទឥឡូវខ្ញុំយកអា model នេះមួយបាទតោះអឺបិចបាទ view ឡើងហើយឥឡូវចាំការទៀតទៅហើយអត់ឲ្យខកពេលវេលាបងប្អូនទេបាទមកខ្ញុំទៅឲ្យបងអានេះអឺតម្លៃល្អបងតម្លៃល្អបាទបាទ160ដុល្លារ Air 2បាទបងត្រូវការដាក់មក 64G បាទ600ជាងហើយតោះបង Air 2 128បាទរបស់កូរ៉េបងអត់មាននេះអាមេរិកបាទអាមេរិកអេក្រង់ iPhone 5មានចាំមកសិនមកបាទសួស្ដីបងបាទតែ160ដុល្លារទេ160ដុល្លារអញ្ចឹងទៅហើយ160បាទ Air 2បងណាត្រូវការដាក់មកបាទហើយនឹងប្រភេទបាទ Air 1ក៏មានដែរអឺ Mini 4បាទ210ដុល្លារទេ128 6F Plus ក៏មានដែរបាទ700ទេតោះអឺមើលបើមិនដូចអត់មានត្រជាក់អីថាក្តៅហឹមនេះបាទមកអឺខ្ញុំចាប់ដើមដាក់តែម្ដងបាទដាក់តែម្ដងតែដាក់ model អីសិនចុយ G6 ទៅណាហើយបាទបាទចោះមកបងលេខរៀងទី100បងបាទលេខរៀងទី100បងលេខរៀងទី100ត្រូវការដាក់លេខបងបាទលេខរៀងទី100បងលើបនឹងយកមែនបាទ160ណាបងណាបាទ160អរគុណច្រើន
បាទលេខរៀងទី100បងថ្ងៃក្រោយជួយដាក់លេខទូរស័ព្ទឲ្យដាក់ model ផងបងខ្ញុំជួយយក asset ដដែលបានអត់បងចាំមកសិនមកអូនជួយនិយាយគ្នាបាទខ្ញុំមាន5គ្រឿងជូនបើខ្ញុំផ្ញើមកសិនជួយនិយាយគ្នាណាបាទ5គ្រឿងgrade A បងមក RGG set grade A តែម្ដងមក S10 plus ដូរយក note 10 plus note 10 plus អត់មានទេបងប្រុសបាទខ្ញុំមានតែអាមេរិកលក់ឲ្យតែ650ទេបាទលេខរៀងទី100បង100នេះតែ65ទេបាទ RGG set បងនៅសល់តែប្រហែលគ្រឿងទេបាទអាចយក grade A ហ្មងក៏បានដែរបង65នឹង grade A បាទ grade A គឺ70អញ្ចឹងតម្លៃមាន2បាទចង់យក65ក៏បាន70ក៏បានតែមានតែ5គ្រឿងទេបាទ note 8សួរឆ្លើយ note 8 220បងបាទ iPad បងអាមេរិកអូស្ត្រាលីបាទដូចតែគ្នាទេបាទអញ្ចឹងលេខរៀងទី165និង70ដុល្លារបាទ Nokia អត់មានទេបងអធិស្ឋានបាទ Seven Plus 295V35គេយកបានហើយបងបាទតោះអញ្ចឹងតម្លៃល្អបងលក់ឲ្យបងត្រឹមតែបាទថ្ងៃនេះលក់ឲ្យត្រឹមតែ65និង70ដុល្លារទេបាទអញ្ចឹងទៅលេខរៀងទី2បាទមកទី2ទី2បងណាត្រូវការដាក់លេខបាទបាទឥឡូវដាក់លេខនេះមួយសិនបងអាយប្រភេទiPhone 8បង iPhone 8 250ដុល្លារទេបង250 iPhone 8បាទលក់ចុះទៀតហើយដល់ក iPhone 8 64G បាទត្រូវការដាក់មកហើយបង iPad ក្រោម100អត់មានទេបងអើយបាទមក 64G បងបាទអញ្ចឹងខ្ញុំសួរអត់តបសោះផេកបង error អូនបងឃើញអានឯងតើប៉ុន្តែផេកបង error ក្នុង inbox បងឆ្លើយបានទេបើក្នុង comment បងឆ្លើយបានបាទតើបងណា 9.5 បងសម្លាញ់មានតើប្រអប់បងមកមានតែប្រអប់បាទលេខរៀងទី1បាទផ្ដល់ជូនប៉ុណ្ណឹង255បាទ 100G អូខេអូខេអរគុណបានយក1បាទតម្លៃល្អជូនណាបាទអូខេអរគុណអឺបាទ6 plus ក៏មានដែរបងបាទ6 plus លក់ឲ្យបងតម្លៃល្អលក់តែ100ជាងដុល្លារទេឥឡូវមិនតន់អាសិនបាទចាំមើលខ្ញុំរហមើលឲ្យសិនបាទមកបងចូល102បាទ102បងនេះ210ដុល្លារទេបង iPad mini 2បាទ iPad mini 4បាទស្អាតទាំងអស់បងបាទស្អាតទាំងអស់តែម្ដងបងស្អាតទាំងអស់តម្លៃនេះល្អណាស់បងណាបាទលក់ឲ្យតែ210ដុល្លារទេ210បាទហើយ Q សិចបាទ Q សិចនេះខ្ញុំលក់ជូនតែ30រៀលទេបាទបងណាដាក់កាក់ដាក់មកបាទ Q សិច30ដាក់តែ30រៀលមកយល់ហ៎បាទហ្នឹងឡៃឡងចេញចោលម្ដង30រៀលបង30រៀលឆាតអត់ reply ឆាត error បង30ដុល្លារបាទហើយនឹង A9 2018មានបង XS Max 256 750 760បាទ A9 18ដូចជាអត់មានទេបងមាន A9 Pro 200ជាងដុល្លារ260 280បាទអញ្ចឹងទៅទៀតបងណាបាទ101បាទសំទោសបាទមិន102ឥឡូវ101បាទ101នេះគឺ A6 Plus បង A6 Plus RAM 3G 32G អេក្រង់ល្អច្បាស់ខ្លាំងលឿនបាទផ្ដល់ជូនឲ្យត្រឹមតែបាទថ្ងៃនេះផ្ដល់ជូនត្រឹមតែ117ដុល្លារទេ
117បងអានេះល្អការ៉េត A បងការ៉េត A ការ៉េត A បងការ៉េត A អត់ខុសទេការ៉េត A តែម្ដងបងថ្មីមែនតែតែម្ដងស្អាតណាស់បងបាទស្អាតមែនតែតែម្ដងបាទមាន SH8 មានបាទ100យកមួយទៀតបានហើយបានហើយបង SH8 ខ្ញុំដូរមើលអាមីថ្ងៃព្រោះអេក្រង់ខូចហើយបងយកមកមើលសិនមកអូនជេលហើយសួរច្រើនប្រាប់ថា78ទៀតផ្ញើទៅហើយអូនបាទតោះអញ្ចឹងតម្លៃផ្ដល់ជូនពិសេសបាទត្រឹមតែ117ដុល្លារទេ117ផ្ញើមកផ្ញើមកបាទ7ក៏មានដែរ note 9 512 306 307យក note 9នេះមកចាក់យក note 9 5 5ដាក់បាទអញ្ចឹងប្រភេទ model នេះខ្ញុំទៅទៀតហើយបងបាទគឺតម្លៃល្អគឺប្រភេទបាទគេហៅថា A8 2016បាទ G7 អត់មានទេបងអធិស្ឋានបាទ Q6 គេយកហើយបងបាទតោះទៅមក102បងខ្ញុំឲ្យបងមើលណាអានេះ grade A grade A បងបាទ A8 2016បាទ A8 16បាទបាទ A8 16ស្អាតហ្មងបាទ A8 16ស្អាតស្អាតតែម្ដងបាទបាទខាងមុនថ្លៃដេញថ្លៃមួយដើមមិនបានខទៅបងលីណាផ្ញើមកបាទស្អាត grade A បាទស្អាតតែម្ដងបងណាត្រូវការ A816 តម្លៃអត់មានទេបង80ដុល្លាររ៉េម332បងណារ៉េម332 V40 230បាទ230បាទល្អមែនតែនតែម្ដងបាទតែផ្ដោតត្រឹមតែបាទដូចជា80រៀលទេអញ្ចឹងខ្ញុំទៅចុំលេខ1អត់មានអ្នកយកបាទអញ្ចឹង iPhone Xបាទ iPhone X នេះបើបងត្រូវការថ្ងៃនេះខ្ញុំលក់ធូរថ្លៃមែនតើ X64G បាទនេះគឺ iPhone X បងលេខ2បងផ្ដល់ឲ្យបងពិសេស F9 ក៏មានដែរ 8+ 200ជាង G6 មានបង G6 លេខរៀងទី100បង60 70 A7 ក៏មានដែរបាទ iPhone 8 270អើយនេះ250ទេ250ដុល្លារបងដាក់មកមាន270ក៏មានដែរបាទនឹង Xបាទ X នេះលក់ឲ្យពិសេសបងបាទផ្ដោជូនបងបាទទឹកតិចតិចនៅខាងក្នុងកញ្ចក់បាទចំពោះអេក្រង់គឺល្អស្អាតទេអត់មានកូដអីទេបងល្អតែម្ដងបាទអរគុណច្រើនខ្ញុំរើអា grade A ជូនបាទយកខ្មៅបងស្អាតតែម្ដងអានេះ grade A បងបាទថ្ងៃនេះចុច note 8 10ដើម note 9 10ដើមបាទអូខេអរគុណច្រើន SHA 75កាត់លេខអូខេ A8 យកមួយទៀតស្អាតមែនតែនបងបាទខ្ញុំថាស្អាតស្អាតហើយអានេះខ្ញុំឲ្យបងពណ៌ត្រាវចុះបាទស្អាតណាស់បងរ៉េម 8G32G អេក្រង់ប្រពន្ធយ៉ាក់បាទហើយស្អាតមែនតើបាទផ្ដោជូនត្រឹមតែបាទមិនធម្មតាទេ80ដុល្លារ80ដុល្លារអរគុណដល់សោពីរដើមបាទបាទមើលអេក្រង់អេក្រង់បាទអញ្ចឹង X បង X ថ្ងៃនេះខ្ញុំលក់ធូរទេបាទ X នេះទាំងអេក្រង់និយាយរួមមាននៅ grade A តែម្ដងបាទចំពោះខ្នងក្រោយវាបន្តិចបន្តិចវាសឹកសឹងតែមើលមិនឃើញទេប៉ុន្តែតម្លៃល្អបាទ X លេខរៀងលេខ2បាទលេខរៀងលេខ2នេះផ្ដល់ជូនតែ470ដុល្លារទេមានគ្រឿងអត់យកគ្រឿង450បាទអញ្ចឹងតម្លៃមាន2បងតម្លៃ X នេះគឺមាន470បាទនិង450អាចយក470ទៅល្អដោយសារ470មានធានាជូនត្រឹមត្រូវបាទ450 470យកឲ្យតម្លាក់ចុះក្រោមបន្តិចទៅ
450 បងតម្លៃល្អ iPhone X បងលេខរៀងទី2បងមើលហើយណាលេខរៀងទី2បាទអញ្ចឹងទៅទៀតគឺប្រភេទបាទគេហៅថាលេខរៀងលេខ3បងលេខ3នេះគឺប្រភេទ8 plus iPhone 8ប៉ុន្តែ iPhone 8នេះរៀងល្អតិចបាទ M9 plus អត់មានទេ X បងប្រាប់ហើយហើយបាទ G6 បងយក70រៀលបង Note 4ក៏យកអស់ហើយបងបាទ80យកមួយណាគេ80អូខេអរគុណច្រើនស្អាតបងខ្មៅនេះស្អាតណាស់បាទស្អាតមែនតើអរគុណដែលបានជួយគ្រប់គ្រងបាទស្អាតមែនតើបងបាទអញ្ចឹងលេខ3បងលេខ3នេះខ្ញុំលក់ឲ្យតែ270ទេបងអា270អឺសិច 16G មានចាំបន្តិចបងសិច 16G ថ្ងៃហ្នឹងលក់ធូរថ្លៃតែម្ដងបាទលេខ3ផ្ដល់ឲ្យបងតែបាទ270ដុល្លារដោយសារលេខ3នេះស្អាតបងស្អាតហើយពណ៌វាបងដឹងស្រាប់ហើយពណ៌ Gold រៀងថ្លៃជាងបន្តិចបាទ P9 ពណ៌មាសអត់មានមាសទេបងមានអសបាទ85បងនេះខ្ញុំដាក់ឲ្យបងមួយ85 P9 នេះ85បើកខាមកយកមុនគេអរគុណច្រើនខ្ញុំដាក់ពណ៌សឲ្យព្រោះអត់មានពណ៌មាសទេ P10 Pro អត់មានដែរបាទអញ្ចឹងលេខ3 Grade A Grade A តែម្ដងមកថ្មីតែម្ដងមកថ្មីថ្មីថ្មីបាទ iPhone 8 270ដុល្លារបងតម្លៃនេះល្អ Mate 10 Pro អត់មានទេបាទបងខ្ញុំខទៅរាប់លេខ100បាទបានហើយអាប៊ិចបានហើយបាទ G6 មានបង G6 នៅសល់70ដុល្លារបងសិត10អត់មានទេ iPad 2ថ្លៃអូអត់មានទេអូនមានតែ iPad នេះថ្ងៃនេះខ្ញុំមាន iPad ស្អីគេនេះបង iPad Air 2 32G ហើយវាមានស្រោមបាទស្រោមស្បែកចាំមើលខ្ញុំដាក់ជូនស្រោមនេះថ្លៃទេបង10រៀលទិញអត់បានទេបង iPad Air 2 32G បាទ 32G បាទ 32G អញ្ចឹងខ្ញុំដាក់តម្លៃនេះឲ្យមួយណាធូរថ្លៃបងណាត្រូវការនេះចាំខ្ញុំប្រាប់តាមក្រោយអេ Air 2 Air 1 Air 1បាទសំទោស Air 1បាទ Air 1 32G បងតម្លៃល្អ A77 កាលេបាទសំទោសផងអធិស្ឋានមិនបានមើលខមមិនទេបាទ207បងរីងបាទយកអូខេ207ដាក់ជូនបងមួយណាពីលេខ3អូយអ្នកតេតេចុយម៉ែតេអត់ដឹងថាម៉ោងឡាយម៉ោងអីទេអញអើយពេល9 plus ក៏មានដែរបង105បងអាសិចអេសលក់ឲ្យបងតែ100 110ដុល្លារទេហើយនឹង80ដុល្លារមិញនៅសល់ពណ៌ផ្កាឈូកមួយទៀតបាទ F9 plus Grade A បូក accessory 275បាទ275នឹងប្រភេទមួយទៀតអាចងកលាននោះនោះនោះតោះអានឹងជាងាយសัตว์នោះបាទទៅផ្ដោតជូនមកពិសេសតែម្ដងបាទអានេះ80តោះទៅទៀត Seven ក៏មានដែរបងហើយនឹង Seven Plus 295 V40 235 Air1 លោកមិនឥឡូវដាក់ Air1 នោះឲ្យមើលសិនណាបញ្ជាក់ជូនបន្តិចបង Air1 នេះគឺអត់មានខូចទេ Grade A ថ្មីតែម្ដងហើយវិច័យដនគឺវាភ្ជាប់ជាមួយនឹងគេហៅថាបាទតែ 32G បងបាទ 32G ហើយ Wi-Fi ប៉ុន្តែខ្ញុំដាក់តម្លៃល្អជូនហើយបូកជាមួយនឹងស្រោមនេះហើយខ្ញុំថែមកាសអឺខ្ញុំថែមឆ្នាំងសាក់ស៊ីនអឺថែមឆ្នាំងសាក់ជូនបងមួយទៀតណាបាទថែមឆ្នាំងសាក់ជូនបងមួយទៀតបាទអញ្ចឹងទៅហើយ Seven Plus 64អត់មានទេបងបាទនៅសល់តែម្ដងទេ A8 បង V20 ក៏មានដែរ58ដុល្លារបាទ XS Max បាទជួយ share ទៅហើយអរគុណបងដែលបានជួយ share ថ្ងៃនេះខ្ញុំចែកកាដូសម្រាប់អ្នកសរសេរថា share 10 គ្រុប free power bank ជូន1ខ្ញុំចែកតែ15 15 power bank ឯងបាទ15 power bank មីលីអំពែ12លីអំពែពេញ10លីអំពែពេញសំខាន់ចង់ឲ្យបងសរសេរ share 10 គ្រុបអ្នកសរសេរហ្នឹងជួយ share ផងបាទជួយ share ឲ្យផងបាទអញ្ចឹងបងណាទិញទិញឲ្យបងណា share ស្អីឡើយ
សំខាន់ជួយសេះឲ្យកាន់តែខ្លាំងផ្ដោតជួយពិសេសឥឡូវនេះគឺ Air 2 Air 1 32G បាទតម្លៃល្អមែនតើហើយបូកសរមជូនទៀតបាទមិនងាយរកទេខ្ញុំដាក់ Air អញ្ចឹងទៅខ្ញុំដាក់ 32G ហើយបន្តមកខ្ញុំដាក់តម្លៃជូនបាទខ្ញុំដាក់តម្លៃជូនបងណាយកគឺអត់ខុសហ្មង Air 2នេះបងប៉ុន្តែវា Wi-Fi ប៉ុន្តែគឺអាចប្រើបានល្អហើយមានហៅថាដុំរបស់វាធំត្រូវអញ្ចឹងបងណាចង់យកលេងហ្គេមអីមកបាទតោះលូឲ្យត្រឹមតែ$120 $120បាទ$120 iPad តោះ Wi-Fi បាទអូខេ F8 មានបង F8 165 175 iPhone 8 207បង207បាទ V30 Plus ក៏មានដែរបាទ V30 Plus យប់នេះបើបងនៅមើលគឺមិនខុសទេហើយតម្លៃល្អទៀតបាទអញ្ចឹងទៅឲ្យបងលូឲ្យតែ120ដុល្លារទេបងមកបាទហើយនឹងនៅ9ក្រុមហ៊ុនអត់មានទេនៅ9កាដេបាទនៅ8អូខេឲ្យមួយបាទនៅ8ថ្ងៃនេះលូឲ្យគាត់មួយចុះបាទចាំប្រាប់គាត់តម្លៃក្រោយបាទដឹងដាក់ឲ្យបងជួយនៅមិនយកមកច្រើនណាស់ទៅណាមិនតែប៉ុណ្ណឹងច្រើនណាស់បាទចាំបន្តិចអូបងអើយបាទតោះឥឡូវខ្ញុំដាក់ V30 Plus នេះមួយបាទ Note 8កត់លេខគាត់ហ្នឹងបាទណែអូយបងអីបងតែមកទៀតបាទតោះឥឡូវ Note 8បាទអរគុណច្រើនបាទអរគុណបាទអរគុណជួយជាវជួយសៀងបាទសៀង10គ្រប់អ្នកសេជួយសៀងផងបាទអ្នកសេគឺសៀងផងយ៉ាទៅអត់សៀងឲ្យបាទអញ្ចឹង Note 8មកប្រាប់តម្លៃបងបាទ Note 8ថ្ងៃនេះ Grade A តែម្ដងមក Grade A បាទខ្ញុំលក់ជូន $220ដុល្លារទេNote 8លេខរៀងទី110បាទ110នេះ RAM 664GB បាទបាទនេះគាត់យកនោះអាធូបាទអរគុណចានអរគុណចានបងអរគុណចានតោះទៅហើយបងតម្លៃនេះល្អមែនតើបងលក់ឲ្យតែ120ដុល្លារទេបង120ដុល្លារបាទ iPhone 5ក៏មាន8 Plus 225បង F9 190 Prime 40 Note 10អត់មានទេបាទ120អរគុណជួយយកបាទ Note អត់បានទេបងអត់បានទេ F8 ណាថ្លៃប៉ុណ្ណឹងបងអត់មានទេអញ្ចឹងទៅហើយបងបាទអញ្ចឹងខ្ញុំឲ្យខ្មៅបងអើឲ្យ Q បងមួយបាទឲ្យបង Note 8តោះ Note 8បងមក110លក់$220ទេបងបាទ Note 8មិញអូខេអរគុណបងយកខ្មៅជូនបងណា2នាក់ហើយបាទ V20 65អូខេ65 V21 អរគុណបងច្រើនមកយកពណ៌តប្រាក់ជូនណាបាទពណ៌ប្រាក់មកជូនបងមួយអរគុណច្រើន Air 2ក៏មានដែរបាទ Note 10 សិច Plus មានមកលក់ឲ្យតែ135ទេបាទអញ្ចឹងទៅហើយនៅសល់2ទៀតអត់មានអ្នកយកខ្ញុំឡងឲ្យបាទឡងទៅឲ្យបាទសៀង10គ្រប់អរគុណច្រើនដែលបានជួយសៀងបាទសៀង10គ្រប់មាន Power Bank 15ជូនបាទ15ជូនតែម្ដងមិនធម្មតាទេបាទឥឡូវលេខបន្តគឺ V30 Plus ដែលនៅលើដៃខ្ញុំនេះខ្ញុំមានតែ6គ្រឿងទេ6គ្រឿងបញ្ញាជូនណាមានតែ6គ្រឿងទេបាទ6គ្រឿងបាទលេខទី1ស្អាតស្អាតតែម្ដងបាទលេខរៀងទី1ស្អាតបាទខ្ញុំមើលឲ្យលេខរៀងទី2ក៏ស្អាតដែរ Grade A បាទអរគុណច្រើន Mate 10 Pro អត់មានទេបង S10 Plus អត់មានទេមាន S10 5G បាទដែលបានជួយសៀអរគុណបាទសៀ10គ្រប់អរគុណច្រើន SXX បាទជាងទៀវកៅស៊ូអូខេ Note 8
ណូ8អូខេណូ8នៅសល់តែម្ដងទេអញ្ចឹងបាននៅដាក់ពណ៌តបាយព្រៃឲ្យបងមកណាបាទពេលក្រុមការងារតាក់ទងទៅបងខ្ញុំប្រាប់នេះនេះម៉ាក់នេះមានលេខណាក៏ដាក់លេខគាត់ដាក់ទៅនេះហើយកត់ហ្អូបាទមកលេខទី3ទី4ស្អាតទាំងអស់010កត់ណា092 38 84 64បាទតោះមកតម្លៃនេះល្អផ្ដល់ជូនពិសេសតែម្ដង99បាទលេខ99អូយកំតេមកព្រះអង្គហើយព្រះអង្គបងបងកំតេមកតេមកទៀតអ៊ីអញអញចុះមិនចឹងអូយអាណាក៏ក្បាលរឹងម៉ែអើយដកស៊ីមចេញមើលមើលអើយហើយលេខណាមើលលេខតែលេខចឹងអាណាលើកើតបងប្អូនមើលលេខទៅ100ខ្ទង់ចឹងតេទៅផ្ទុះចុយម៉ែឡើងអូយហើយយកបិទមួយទៀតមើលបិទនឹងចាក់មិនចាញ់នេះដាក់នឹងហោះទៅព្រោះ Wi-Fi ហើយបានទេបាទតេម៉ែតេចុយម៉ែតេប្រាប់ថាកុំអោយតេណាតេរឹងចុយម៉ែអាណាគេហ្នឹងម៉ែអើយចាក់ធំត្រូវម៉ែចាក់បានទេនេះនោះអូយស្គួតមែនអាស្គួតនេះបាក់ចុយម៉ាលេខខាងណាហ្នឹងតេមកហ្នឹងមកបិញមួយទៀតមកតែបិញនឹងហ៊ុនធំមកបិញនឹងកន្លែងផ្នែកហ្នឹងនោះអូមើលមើលលឿនតិចមកវានៅវិយូមួយឯងហ្នឹងបាទតោះ99បាទ99តម្លៃល្អធុញចុយម៉ាធុញនេះវិញតែឲ្យឯងតែតែដោះស៊ីមនឹងបាត់ថ្ងៃមុនបាត់អស់មួយហើយបាទមកធុញចុយម៉ែធុញរំខានមែនតើហ្មងខ្ញុំនិយាយត្រង់ហ្មងបាទលេខ99ហ្មងខ្ញុំមានតែ6គ្រឿងទេបាទ6គ្រឿងបាទនិយាយស្ដាប់គ្នាថាកុំឲ្យខមកនៅខមកទៀតបាទតោះខ្ញុំមាន6គ្រឿងបងបាទ6គ្រឿងមកស្ដាប់ឲ្យតាន់6គ្រឿង109គេចេញវីយូអស់ហើយសរសើរពួកគាត់ណាខ្ញុំមកថ្ងៃអារម្មណ៍មកល្អសរសើរអញ្ចឹងណាបងសុំទោសបាទតម្លៃ100បាទតម្លៃ100ប្រហែលចាំបន្តិចខ្ញុំមានតែ6គ្រឿងទេបាទខ្ញុំលក់តែបាទខ្ញុំលក់ឲ្យតែ110ដុល្លារទេបាន110ឡាតម្លៃនេះល្អបង110ឡាมันមានច្រើនជូនទេបងប៉ុន្តែអាចប្រើបាន110ឡាមកលេខ99បាទសុំទោសផងបងបាទលើកតុកដាក់បាទ10លេខក្បាលអើយលេខឡើងជាង10ផ្ទុះណាហ៊ានលើកបងវាមកតបបង99នេះលក់ឲ្យធូរថ្លៃទេបងលក់ឲ្យតែបាន110ដុល្លារទេបាន110បងត្រូវការដាក់លេខមកបង110ដុល្លារ V30 plus 1ហើយបាទសៀងតែ10គ្រប់បាទអរគុណច្រើនបាទ1ហ៎បងណាបាទអូស្ទើរបាទនេះស្អាតបងបាទយក1ចុះ1នេះបាត់លេខគេផងណាហើយល្មមយកដាក់ចុះក្រោមហ៎បាទ asset មាន75ដុល្លារ XXX ប៉ុណ្ណាខាង X មកតអូននៅសល់4ទៀត
បានសល់4ទៀតបាទ Note 8អស់ហើយ Note 8បាទអញ្ចឹង Note 8សម្រាប់អស់ត្រឹមបាទបង្គាបាទបង្គាតោះទៅហើយទៅហើយទៅហើយបាទតោះលេខបន្តសម្រាប់បងត្រូវការបាទថ្ងៃនេះបាទលេខបន្តមកអញ្ចឹងអានេះគឺតម្លៃល្អទៀតហើយសម្រាប់បងសម្រាប់បងត្រូវការជួលទូរស័ព្ទបាទដាក់លេខហើយបាទអញ្ចឹងបាទនៅសល់តែនៅសល់តែ3ទៀតទេនៅសល់តែ3ទៀតមកអស់ហើយអញ្ចឹងបាទលើកទី1លើកទី2លើកទី3បាទអស់ហើយអញ្ចឹងបាទអស់ហើយណាបាទអស់ហើយ99នេះបាទសូមទៅមុខទៀតហើយបាទអញ្ចឹងទៅហើយបងបាទអរគុណច្រើនអូខេបាទចុះទៅអស់ហើយ99នេះបាទអត់បានទេបងសាក់នេះប្រហែលប្រមាណដល់ថាអត់បាន99អូខេ99ទីស្ទើខ្ញុំយកឲ្យស្អាតណាបងស្អាតទេបាទអរគុណច្រើនអញ្ចឹងទៅហើយបាទអញ្ចឹងសម្រាប់ប៉ុណ្្នឹងហើយបាទអរគុណច្រើន X3 តង iPhone មែន XXX នឹងស្អីគេ iPhone 4.5 បង4.5 4.7 បាទ102បាទអញ្ចឹងទៅលេខបន្តបងបាទលេខបន្តអឺលេខបន្តគឺលេខ4បាទលេខ4មកលេខ4តម្លៃល្អមែនតើមក4លេខ4នេះបាទលក់ឲ្យតែ80ដុល្លារ80ដុល្លារលេខ4 80ដុល្លារបងបាទ99យកមួយទៀតអូខេអូខេបងអរគុណបាទជាសាយបងណាខ្ញុំរៀងថ្ងៃនេះរៀងសុំទោសបន្តិចហើយបាទសុំទោសមានអ្នករំខានបាទតោះអញ្ចឹងទៅហើយបងបាទអរគុណច្រើនបាទ Luna ក៏មានដែរបង40ដុល្លារ F8 ក៏មានដែរបាទអញ្ចឹងអានេះលក់ឲ្យតែ80ដុល្លារទេ iPhone 6បាទ iPhone 6នេះអស់ហើយនៅសល់ដាច់ពូជតប្រហែលគ្រឿងទេបាទ80ដុល្លារបង80ដុល្លារបាទ80ដុល្លារ V30 Plus 110អូខេសល់មួយដើមទៀតបង V30 Plus បងណាត្រូវការដាក់លេខអស់ហើយសល់មួយដើមទៀតណាសល់មួយដើមទៀតនេះពីអាចនេះគេយកតាអឺមកបងបងដែលដាក់យកលេខ3 270មាញ់ដាក់មួយសាទៀតវាកត់អត់តាន់ទេដាក់ឲ្យមួយសាទៀតបងដាក់មួយសាទៀតបងអត់តាន់ទេសុំលេខមួយសាទៀតបងផ្លាយឆាតនេះពត់ទេអញ្ចឹងវាចូលមកមិនដឹងទេបាទ V30 Plus អញ្ចឹងអស់ហើយអញ្ចឹងបាទតោះទៅទៀតអស់ហើយអញ្ចឹងអស់តែមកលីណាហើយបាទអរគុណច្រើនអស់ហើយណាបាទអរគុណច្រើនបាទអញ្ចឹងទៅបន្តបាទថ្ងៃនេះខ្ញុំមានសេរីធូធូថ្លៃដាក់ជូនបាទបងណាត្រូវការបងនេះ 64G បាទនេះ iPhone 64G បង iPhone 6 64G បងលក់តែ90រៀលទេបាទលេខ4អីគេលេខ4យកមួយលេខ4ណាអត់យល់អូខេអូខេបងអូខេយល់បាទលេខ4យកមួយបាទ096អូយកំដួនចាប់អូលេខ4អូខេបងអស់អរគុណច្រើនបាទនេះ 64G បង iPhone 6បាទ 64G iPad 128បាទ V30 Plus តោះតើអញ្ចឹងលេខបានខ្ញុំដាក់អាប្រភេទនេះមួយជូនបាទលក់ធូរថ្លៃទេបើបងត្រូវការមិនខកទេបាទមិនខុសទេបាទសំទុំមិនមិនខុសទេបាទខ្ញុំដាក់លេខបន្តជូនហ្នឹងបងណាបាទនេះគឺលេខលក់ឲ្យ95 iPhone 6 64នេះ
បាទ95បាទលេតទេបងអើយមើលទៅលេតហ្មងម៉ាញ់ប៉ាំយូរហើយអូខេ2មែននេះបាទណាទេបាទ95បងមានគ្រឿងជូនបាទ99អរគុណច្រើនបងបាទដាក់ធូធូមកមិនបាច់បានអញ្ចឹងបាទទៅហើយបង95ដុល្លារ64ជីបងយកអេតមិញដាក់លេខបងអេតមិញដាក់លេខណាបងខ្ញុំសង្ហើយខ្ញុំច្រឡំមិនដឹងឬក៏មើលខុសតែបើបងបានឃើញនេះជួយដាក់មកបាទដើម្បីឲ្យក្រុមការងារស្រួលធ្វើបាទអញ្ចឹងទៅលេខបន្តទៀតបងបាទអញ្ចឹងខ្ញុំទៅលេខ103បាទ103នេះខ្ញុំលក់ឲ្យតែ95ដុល្លារទេបាទស្អាតទាំងអស់75ដុល្លារចុយមិនអញ្ចឹងអើយដល់ហើយមិនទេអត់យល់ហ្មងបាទមកបងបងអានេះលក់ឲ្យតែ70ដុល្លារទេ75ទៅទោះ RAM 332 A5 2017 RAM 332 Luna 1មាន Luna 1នេះបង Luna 2បាទអរគុណច្រើនបាទនេះ Luna 2បង40រៀលជូនមានគ្រឿង45ណាបាទ80អឺ X ក៏លេខក៏មួយ80រៀលចាំប្រាប់គាត់អិចមានបងអិច3ដងនឹងមានណា iPhone X អាអិច3ដងអត់មានទេខ្ញុំមានអិចម្ដងទេបើឲ្យដាក់អិច3ដងមានន័យថាម៉េចបងអិចមានតែមួយទេបងបាទអិចខ្ញុំលក់ឲ្យបងតែបើបងយកបាទលក់ឲ្យតែ450 470 5 6ដងហើយសួរទៀតជេអ่ะបាទនេះលេខA5 2017 RAM 332បងលក់ឲ្យបងតែ75ដុល្លារទេបាទដៃដោអត់បងបាទវ៉ៃដោអត់កុំទាន់អាចាំតិចសិនបាទតោះអញ្ចឹងលក់ឲ្យតែ75ឯលើកទី1បងអានេះស្អាតជួយមកអើយអញឆ្ងល់មកស្អាតតែ A5 2017កំងរាប់ពេលតែខ្ញុំយកមកមានអ្នកទិញ grade A បង A5 2017បងស្អាតមែនតែនតែម្ដងហើយមិនអត់ទិញអត់ជួលស្អាតមែនតែន75បងគេយកឲ្យបងអា120ហ្នឹងបាយដាក់លេខមួយទៀតមកសកូខ្ញុំរតតទៅបងបានបាទមកស្អាតមែនតើ100មកអឺតម្លៃតែ75ទេបាទសារសុបាយណាស់បងអើយសារ100អរគុណច្រើនបាទ250អត់បានទេបង270អស់ហើយបាទអញ្ចឹងទៅហើយណាបងអាលេខ A5 2017លក់តែ75ទេអត់មានអ្នកយកអើយស្ដាយមែនតើមកលេខរៀងទី103នេះស្ដាយមែនតើជំនួសបងប្អូនមក75ទេអែធូគេយកហើយដាក់លេខមួយមកគេត្រូវការអីមានត្រូវតែមានអីក្រុមការងារតាក់តងទៅបាទយកដាក់លេខបងយកដាក់លេខបាទអញ្ចឹងទៅទៀតអឺខ្ញុំមាននៅ9សម្រាប់បង5គ្រឿងជូនបាទយកនេះ5គ្រឿង A5 យកមួយអូខេចុយមក A5 នេះនិយាយទៅសញ្ញៃមែននិយាយស្មោះហ្មងស្ដាយបាទស្ដាយថាមូលហើយបងប្អូនអត់ទិញ grade A 75រៀល RAM 332បងអត់មានតម្លៃនឹងទេខ្ញុំប្រាប់ថាអត់មានតម្លៃនឹងទេតិចថាទិញបានណាអត់បានទេបងទិញអត់បានទេទិញអត់បានទេបាទយកខ្មៅ250អូខេ250យកខ្មៅដាក់លេខបងបងស្អីគ្នាបាទបងសាក់បងដាក់លេខមកបងអរគុណច្រើនអើបងឯវ៉ាន់ខ្ញុំមកដល់នៅសៀមរាបបាទមើលបងអរគុណច្រើនអញ្ចឹងទៅទៀតហើយនៅសៀមរាបផ្ញើទៅតាម Carry Express ព្រលឹមឡើងដល់ហើយបងបាទបើបងនេះបងតាក់តងវាខ្លួនឯងទៅមុខគន្ធៈបុផា
អូម៉ែមើលកោតដល់កហ្មងខាតតែនេះខាតហ្មងនៅវាងខ្លះពេលខ្លះត្រូវតែខាតបងបងអត់ជឿអត់ដឹងទេបាទអញ្ចឹងនៅ9បងនៅ9ខ្ញុំមាន5គ្រឿងនៅ4គ្រឿងជូនបងនៅ9អានៅ9នេះតម្លៃល្អជូនបាទនៅ9រ៉ែម6 128បងតម្លៃល្អជូនបាទនៅថៃលក់បានអត់លក់បានអត់អូនបានសិចសិចអេស75ដុល្លារសេវាដឹកម៉េចសេវាដឹក58000នេះចុំសាម100ដងហើយអរគុណច្រើនបងចាំយកផៅបែងមួយនេះឈ្មោះណាក់នេះបាទបងសុកណាក់បងសុកណាងបាទអរគុណច្រើនអឺនេះបងអានេះខ្ញុំដាក់តម្លៃពិសេសជូនតែម្ដងមិនចាំបាច់ដាក់តម្លៃដាក់ពិសេសជូនតែម្ដងបាទហត់ហើយបងអើយបាទណូត9យើងឫសេណូត9អញ្ចឹងហ្មងទៅបាទតម្លៃតែ320ដុល្លារទេណូត9នេះបាទណូត9តម្លៃតែ320ឯងមក320បងបាទសវែងផ្លាស់ក៏មានដែរបាទបងបើអរគុណច្រើនបាទតោះ1បាទ2បាទលើឡើង3បាទសេះ10គីឡូໄວបងណូត9អាបាទបាទអាកូននឹងមិនចុះទៅចង់ទិញកូនវិញអញបងយកកូននេះលក់ឲ្យ300បាទលក់ឲ្យ290អូអានេះមែនទេបងអានេះដូរតែខ្នងស្អាតណាស់ក្រេត A បាទ290ជូនហ្មងត្រូវការ290កូននោះយកទៅលូណាធូអូខេអរគុណច្រើន45មានយកមួយទៀតណាណែអូខេលូណាធូអស់ហើយអញ្ចឹងបាទអស់ហើយ45ដាក់គាត់បាទ290មកបងអញ្ចឹងទៅហើយណាបាទទៅហើយបាទនៅ9 512អឺសំទោសបាទនៅ9រ៉ែម8អឺរ៉ែម6បាទ128នេះខ្ញុំលក់តែ320ទេបាទម៉ូដែលនេះល្អស្អាតបាទជួយសួរយូរហើយអត់ឆ្លប់តោះបាទបានតាបងបានហើយបងទូរស័ព្ទមួយថ្ងៃមកជួយទិញគាត់ទៅបាទទៅទូរស័ព្ទល្អអរគុណច្រើនបាទយកមួយដាក់លេខបងអឺបាទបងបងសាក់នេះមកខ្ញុំថៃផ្ញើឲ្យបាទបានសំខាន់ដាក់លេខមកណូ9កូរ៉េទេបងមកណូ9អូខេបាទបងអឺបងរៀបបានមួយណាក្រេត A ស្អាតតែម្ដងបងក្រេត A គឺក្រេត A ហើយបងអត់មានក្រេត B ជូនទេបងថ្ងៃនេះតម្លាក់នៅ9ទៀតហើយបងជួយដាក់បន្តិចមកបង250បងណាលក់ឲ្យបងបាទ250បាទតោះលេខបន្តទៀតបងអានេះតម្លៃល្អបាទលើកទី3ហើយអញ្ចឹងណាលើកទី3ហើយតា390ដុល្លារអឺ320ទេអត់យកបាទអញ្ចឹងខ្ញុំសូមដាក់លេខរៀងបន្តគឺលេខរៀង S6បាទ S6 នេះគឺ grade A តែម្ដងបាទ S6 grade A ទាំង5លក់ឲ្យតែ70ដុល្លារទេ70ដុល្លារបងមកតម្លៃ70ដុល្លារបងមើលបាទពណ៌នេះបងស្អាតហ្មងស្អាតមែនតើហ្មងបាទទូខ្នងកញ្ចក់ឲ្យស្អាតទាំងអស់ S6 បងរកទិញអត់បានទេតម្លៃ70 104 RAM 332 grade A ស្អាតបងណូត9យកមួយទៀតថា V បាទអរគុណច្រើន F8 ក៏តម្លៃល្អដែរF8 106 107បាទហើយនឹងកយោហើយបងបាទនេះល្អមែនតើតែម្ដងផ្ដល់ជូនពិសេសបាទតែ70 70ដុល្លារទេបាទ
នឹងតម្លៃមួយទៀតបាទសម្រាប់បងត្រូវការបាទនេះគឺពណ៌សស្អាតមែនតែនតែម្ដងបាទ70ដុល្លារទេសម្រាប់បងត្រូវការអេសអេសអូខេបាទអរគុណច្រើនបាទអញ្ចឹងនេះខ្ញុំផ្ដល់ជូនបងមួយណាស្អាតអញ្ចឹងបើសិននេះបងត្រូវការជួយដាក់លេខផងបាទពណ៌ខ្មៅបាទ300ដងហើយ X មានបង4.5 4.7 Note 10អត់មានទេ Note 9.5 ហើយ Six មានបង iPhone Six មិញជំរាបបងឲ្យ85 95បាទហើយនឹង ABS អត់មានទេបងណាបាទ Note 9512មានបងអានឹង350ដុល្លារ A816 គេយកអស់ហើយគេយកអស់ហើយ A816 តែបងដាក់លេខមកខ្ញុំជួយរហើយ A717 មានបង90ដុល្លារ Six មួយទៀតហើយបងឈ្មោះគេ Sonita បាទអូអរគុណច្រើនបងជូនពរបងបាទលក់សុខភាពល្អបាទអរគុណច្រើនបាទ Six បាទ S7 អត់មានទេបងអស់អត់មានទេ S7បាទអញ្ចឹងបានតែ3អ្នកទេបងបាទអរគុណចំពោះ Power Bank បាទអរគុណច្រើនសម្រាប់អ្នកតែងតែជួយសេះបាទម្សិលមិញចាំមើល Line ហេតុអី Line ថាមិញចាប់ជាប់ផឹកសំមិញជាប់ផឹកឡើងស្វឹងបងបាទអញ្ចឹង A316 ខ្ញុំចង់បញ្ជាក់ជូនបន្តិចបាទអូយឡើងទៅលើអញឡើងលើតុកទៅលើ A316 នេះស្អាតបង A316 នេះស្អាតតែម្ដងបងណាស្អាតមែនតើលូឲ្យតែបាទលូឲ្យតែធូតឡើងមែនតើបងធូតឡើងមែនតើ A316 ស្អាតទាំងអស់សស្គូ55ដុល្លារទេទូចណាស់ស្អាតមែនតើបងស្អាតមែនតែនតែម្ដងបាទស្អាតមែនតែនលក់តែ55ដុល្លារទេបាទ SHX ក៏លេខបាទស្អាតមែនតែន SHX 88បាទ SH 1អូខេបង SH 1ទៀតយកពណ៌សបងណាបដជូនបងពណ៌សស្អាតអរគុណច្រើនបាទបងមនុស្សកំសាកហេមនុស្សកំសាកទិញញឹកតែបាទនុកំសាកអាយអូនបងប្រាំងបងបាទតោះទៅហើយបងនោម256មានមកណូត8បង207បាទ SX បាទអត់ទេណូត FE ក៏មានដែរ7 Plus ក៏តម្លៃល្អដែរបងតោះប្រញាប់បន្តិចបងលួឲ្យតែ105នេះលួឲ្យតែ55ដុល្លារទេស្អាតក្រេត A ដូចថ្មីស្អាតបងបងអើយ A316 ចុយមកអត់យល់អើយ A316 លក់58អមុនណាឥឡូវខ្ញុំលក់តែ55ឯងបងស្អាតបងស្អាតមែនតែនបងពណ៌សនេះអាទូចនេះមិនធម្មតាទេយកក្រេត A អូខេបានមួយស្អាតបងតនីអើយនេះគេបិទក្រេត A បណ្ណាណៃស្អាតមែនតែនបងស្អាតបានមួយឯងបានតែមួយមិនទៅបាទអញ្ចឹងទៅទៀតបងទៅទៀតអឺបាទមានទេបាទ A10 Plus មានបង A10 Plus A9 Plus ក៏មានដែរបាទអញ្ចឹងទៅ V20 បាទ V20 នេះខ្ញុំលក់ជូនបងពិសេសបាន105យកមួយទៀតហើយបាទអរគុណបងនិច Grade A បងបាទស្អាតតែម្ដងបាទស្អាតបាទដាក់ភ្លើងជុំទូបងអើយបាទតោះបងតម្លៃបងល្អតែម្ដងមកអានេះអឺ58ដុល្លារ V20 មានគ្រឿង65ទិញ2ហើយអរគុណច្រើនមនុស្សកំសាកបាទហាងបងនៅ City Mall ហាងទឹកអូឡាំពិកបាទ Note 9512មាន300ជាងដុល្លារបាទ350 360បងបាទ Samsung លេងត្រូវការហើយបាទតោះអញ្ចឹង Samsung លេងត្រូវការហើយទៅ iPhone ម្ដងអូខេបងមក V20 បងអស់ហើយបង V20 បងតម្លៃល្អ
បាទ A316 ជួយមកស្អាតមែនតើមក A316 តើសារវាបាទអរគុណច្រើនជួយជៀវបាទ A9 Plus ដូន9មកមើលសិនមកស្រួល X454 7មកតោះ iPhone ម្ដងបាទនេះគឺ iPhone 7 Plus បាទ7 Plus នេះបើបងត្រូវការបាទខ្ញុំលក់ធូរថ្លៃទេបាទនេះខ្ញុំយកពីម៉ូខ្ញុំមកដែរទេបងបាទបូក60 66ស្អីគេ66មែនហ៎អីគេអត់យល់អូលេខនៅថៃហ៎ហើយលើមើលទៅបាទលេខ9បងលេខ9នេះបងតម្លៃល្អជូនបងអានេះគឺប្រភេទ iPhone 7 Plus បាទ7 Plus ជា Black នេះដូចជាមិន128 256តែថ្ងៃខ្ញុំលក់ធូរថ្លៃជូនបាទ A316 ចាំសុំអូនបាទនៅសំអដាមបាទក្រេត A តែម្ដងបងក្រេត A អស់ហើយណាបាទអញ្ចឹងខ្ញុំចាប់ផ្ដើមដាក់លេខ9ជូនបាទនេះគឺលេខ9 iPhone 7បងបាទ iPhone 7 7 Plus នេះបាទផ្ដល់ជូនបងពិសេសសម្រាប់បងត្រូវការបាទគឺធូរថ្លៃមែនទេបងធូរថ្លៃមែនទេបាទអញ្ចឹងខ្ញុំដាក់ជូនហើយលក់ឲ្យតា310ដុល្លារទេបាទ9512កាត់លេខគាត់បងដាវីមិញហ្នឹងអូស៊ីងមកបងស៊ីងអស់ហើយសមដើមគុតអស់មក58ទៅលក់តា53ឯងស្អាតក្រេត A ទៀត58លក់អា3ក្រេត A ស្អាតយកទៅអរគុណបងបាទទីនេះខ្ញុំនឹងមានប្រម៉ូសិនមួយមួយម៉ូដែលមួយមួយដាក់ប្រម៉ូសិនហ្មងអា V10 RGB10ខ្ញុំហើយនៅបងស្អែកទៅយក V10 បងខូចថ្មបាទខូចថ្ម SH8 បាទឥឡូវនេះតម្លៃល្អជូនទៀតហើយបងតម្លៃល្អជូនសម្រាប់7 Plus នេះបាទខ្ញុំលក់ជូនតែ310ដុល្លារទេបាទ 128GB ជា Black មិនស្រួល256ទៀតអូយអាប៊ិចអីអស់ហើយអាប៊ិចអារៀបបងរៀបក៏អស់ដែរបាទអញ្ចឹងលេខ9បងត្រូវការអត់បងលក់ឲ្យតែ2-300ដុល្លារទេហឹមស្អាតឌីស្អាតមកអើយ316អត់និយាយលេងទេបងបងណាយកមិនខុសទេបាទអញ្ចឹងទៅណា300ដុល្លារអត់ត្រូវការទេអត់ត្រូវការខ្ញុំទៅហើយបាទអញ្ចឹងបន្ទាប់ពីលេខហ្នឹងមកគឺចូលបាទខ្ទង់10បាទ x ហើយនឹង x ហើយនឹង x បាទអត់មានទេបាទខ្ញុំមាន x1 និង xs1 សម្រាប់បងត្រូវការបាទនេះគឺ x បង x នេះគឺប្រហែលជា 64GB បង 64GB បង x iPhone x 64GB សេអា10គ្រប់ហើយបងអរគុណច្រើនបាទបាទតោះទៅទៀតលេខ12លេខ12លក់ឲ្យបងធូរថ្លៃទេបងអានេះលក់ឲ្យតែ490ដុល្លារហើយនឹងម៉ូដែលនេះលក់តែ600បាទ650ទេបាទនេះ X 64G XS 256G បាទ X នឹង XS បាទតោះ XS បងខ្ញុំមានណាបាទ XS256 បានមើលខមមិននេះបងអធិស្ឋានបងជាប់ជក់ដៃទៅសេអញ្ចឹងកុំទៅណាកុំទៅណាបាទបងមក XS លេខ14បង XS លេខ14បាទផ្ដល់ជូនត្រឹមតែ256ក្រេត A V20 សអូខេអរគុណបងដែលបានជួយជៀវបាទមកតម្លៃល្អបងតម្លៃល្អមែនតើម្ដងបាទផ្ដល់នេះគឺអត់ដែលមានទេបងតម្លៃធូរថ្លៃមែនតើបាទ
បាទផ្ដល់ជូនបងពិសេសតែម្ដងនោម82អាខ្ញុំចង់ទិញនោម825បានបងអត់អីទេបាទអរគុណច្រើនអញ្ចឹងទៅហើយបងណាបាទ XS 256ហើយ X នេះលក់ឲ្យ1409ទេបងអានេះគឺ64G SSH មានបងមកឈប់មើលហើយអត់មានលុយទិញទេបាទតោះទៅអីចឹងចឹងអស់ហើយបងអស់ហើយណាបាទអស់ហើយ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 បាទទៅហើយ818អត់មានទេអូនបាទទៅបន្តបាទសម្រាប់បងបងដែលបានជួយជីវបាទទូរស័ព្ទក៏មានតម្លៃល្អជូនដែរ A316 អស់នៅដាក់លេខមកចាំជួយអរឲ្យអត់មានកាត់លេខគេអត់មាន A316បាទឥឡូវខ្ញុំសូមដាក់លេខបន្តទៀតបងបាទគឺ V30 មានអត់មានចុះ V30 អស់ហើយ V30 អស់អូអស់នៅតែបងអូនៅបងអានេះខ្ញុំដាក់សិនមកអានេះមក Q6 បង45ដុល្លារបាទស្ដាយនៅថៃបាទ45ដុល្លារ M8 Plus ដូន8ថែមហ៎ថែម50សេវាលេបងបាទ iPhone 8ក៏មានដែរ25 27បាទលេខ3នេះលេខនេះលក់ឲ្យតែ300អឺសំដៅលក់តែ45ដុល្លារទេ45ដុល្លារ V20 អូខេយកកាឈូកអូនណាបាទ V20 អរគុណច្រើនទៅវិញផ្លើខ្មៅ310ចុយមកអូយអ្នកយកមិនយកអត់ស្ដាយទេបងអានេះអត់ថ្លៃទេមិនស្រួល256ទៀតខ្ញុំបាទមកខ្ញុំមើលឲ្យសិនយ៉ាក្ដុំឆែបខ្ញុំមើលជូនសិនមកប្រហែលមិនស្រួលអាច256ជូនណាខ្ញុំមើលបញ្ជាក់ជូនគាត់បាទតោះអញ្ចឹងទៅលេខបន្តទៀតបងលេខរៀងបាទទី107បាទ A10 Plus មានមកដាក់ A10 5G ហ្មងទៅស្រួលអូខេបាទតម្លៃផ្ដល់ជូនមកពិសេសបងអានេះគឺលក់ឲ្យតែ45ដុល្លារទេអឺបាទអរគុណច្រើនបងទីតាំងនៅ City Mall អង្គទឹកអូឡាំពិកស្តាតបង G4 ក៏មានដែរបាទ G4 45ដុល្លារហើយ A10 Plus អត់មានទេ A10 5G មាន XS64 អត់មានទេបងមាន256បាទខ្ញុំអត់យកគ្រឿងទេអត់អីទេចាំនិយាយគ្នាទៀតបាទតោះមកបងលក់តែ40ដុល្លារទេសូព្រីម RAM 432បងមកបញ្ញាតិចបាទងុយដេកហើយអូខេការបិទខ្ញុំលេងអត់តន្តភាពការដែរបាទមិនដែរទិញទេតែឃើញតែគេនាំគេទៅទិញ free កាស Bluetooth ឲ្យមួយមកយកមកអូនអត់អីទេបងឲ្យគេបោកថ្ងៃមុនហ្នឹងមិនហើយអត់អីទេទៅឋានសុគតិភពឲ្យអ្នកបោកបាទអ្នកបោកបានន័យថាគឺគាត់ដឹងខ្លួនឯងអូនបាទគាត់ដឹងខ្លួនឯងអត់មានចងកម្មចងពៀមួយវាទេប្រឡែងវាឲ្យបោកឲ្យបោកទៅខ្ញុំនឹកស្មានថាគាត់វេលុយខ្ញុំ300វិញខ្ញុំចង់បានលុយហ្នឹងតែវាថាគាត់ឲ្យយកទៅខ្ញុំឲ្យទៅម៉ែគាត់ម៉ែគាត់មិនយកផងម៉ែគាត់ថាផ្ញើខ្ញុំវិញបាទអញ្ចឹងអានេះតម្លៃល្អជូនបងបាទតម្លៃល្អជូនបាទអញ្ចឹងអានេះខ្ញុំដាក់លេខរៀងទី105បាទ105បងដាក់មកណា105 S7A អត់មានទេ X RAM 8G អត់មានទេបងបាទ Note 5 100ដុល្លារបាទ F9 Plus 260បងមកចាំទៅដល់កន្លែងអរគុណទីតាំងនៅ City Mall អង្គទឹកអូឡាំពិកមកទីតាំងតោះទៅហើយ105បាទ105នេះគឺតម្លៃមិនដែរ V30 Plus បាទមិនមែន
មានម៉ានតម្លៃដដែលហ្នឹងបាទ V30 លើដដែលទេបងបាទអឺបាទ105នេះតម្លៃដដែលគាត់ថាឃើញបងបងគាត់ចង់បានច្រើនបាទថែមជូនតាមតម្រូវការបាទ V30 លើបងដាក់មកមកដល់8អូខេV30 ផ្លើមកបង105លូឲ្យតែបាទលូឲ្យតែម៉ាមើលបងលូឲ្យធូរថ្លៃបងលូឲ្យតែអឺ110ដុល្លារទេ110ដុល្លារបាទពេលណាបានប្រកាសលទ្ធផលអ្នកសៀក10គ្រូអត់អីទេខុសត្រូវទីទួយមកយកមក Power Bank ខ្ញុំមិនចិត្តអាក្រក់ទេបងប្អូនថ្ងៃនេះខ្ញុំចែកហ្នឹងចង់10 20អ្នកបាត់ហើយ Power Bank បាទតបងតម្លៃល្អបងលក់ឲ្យតែបាទថ្ងៃនេះ110ដុល្លារ110ដុល្លារសូព្រីមអស់ហើយយើងសូព្រីមមកអស់លីងហើយបាទខ្ញុំមើលរាល់ថ្ងៃអរគុណច្រើនសុខស្មាតបាទតោះបងកាត់សក់សង្ហាម្លេះបាទអរគុណច្រើនទៅហើយបងមកណាដាក់លេខវាឲ្យចំទោះពីណាគេដាក់លេខខ្លះទៀតបាទ105បាទ40វាយកមួយ40វានឹងអស់ហើយតែកាត់លេខជំនួសទៅគេត្រូវមានគេហៅអីគេតាក់តងទៅណាគេតាក់តងទៅបន្ថែមបាទមក105 110ដុល្លារបាទអត់យកខ្ញុំទៅអីអូ my god អូ my god អូបាទខ្ញុំទៅដល់កន្លែងតម្លៃពិសេសតម្លៃប្រហែលគ្នាទេអូនមិនជាថ្លៃជាងគ្នាប្រហែលទេបាទបងណាត្រូវការអឺ P9 បងកាមេរ៉ា2លីកា24មេហ្គាភីកសែល RAM 432GB scan កញ្ចៅដៃដូចបាទឆក់ឆក់លឿនលឿនតែម្ដងតែ85ដុល្លារទេ V30 Plus ខ្ញុំយកមួយអូខេបាន TK ទទួលបានហើយបាទសុំមើល iPad mini form បាទតោះទៅតម្លៃល្អលក់ឲ្យតែ85ទេបាទលក់ឲ្យតែ85ទេបាទបាយបាយបងប្អូនដេកហើយអរគុណច្រើនតោះលូឲ្យតែ85ទេបាទ85ដុល្លារ A316 ហ្នឹងអត់រៀងបាទ iPad ម៉ាបងនេះ mini 2 mini 2បងបានទទួលនៅបងនៅខាងកំពង់ឆ្នាំងបាទតោះ G7 មានតម្លៃល្អបាទដាក់លេខមកសំខាន់ដាក់លេខបាទ G6 ដូ V30 Plus មកសិនមកស្រួលញើគ្នាអានេះ iPad mini 4 128 210ទេខ្ញុំលក់ជូនឲ្យពិសេស210បងបាទ210បងដាក់លេខមក210ដុល្លារ128 G បងស្អាតទាំង3ទាំង4ទេបងស្អាតបងណាស្អាតស្អាតតែម្ដងអត់មានកន្លែងណាស្ទើរទីទេស្អាតតែម្ដងបងមិនធម្មតាទេក្រេត A បងក្រេត A បាទស្អាតណាស់បាទក្រេត A បាទខ្ញុំលេងសាក់ជាមួយនឹងប្រពន្ធលើកទី1ឃើញបងរំលោភប្រាប់ប្រពន្ធបងថាអាយដលលក់អីវ៉ាន់ធូធូថ្លៃជាងគេសៀរហូតបាទអរគុណច្រើនបងអញ្ចឹងតើហើយបាទអត់ត្រូវទេណាបាទតោះអឺខ្ញុំថ្ងៃនេះក៏មាន Nova CE ដែរបងប្រអប់មកប្រអប់វា135តែ135ភ្ជាប់មកជាមួយ
បាទទូរស័ព្ទមួយអឺបាទកាសមួយគេហៅថាបាទសូមស្បែកបងណាបាទសូមស្អាតតែម្ដងហើយនឹងភ្ជាប់ជាមួយនឹងកាសហើយនឹងដុំសាក់ខ្វិចខាច់ស៊ីនតែម្ដងនឹងកាសស៊ីនរបស់វាហើយនឹងសូមកស៊ូស្អាតតែម្ដងអានេះគឺគេហៅថាអឺ Nova CE បាទចំពោះ Nova CE នេះខ្ញុំបញ្ជាក់ជូនបន្តិចនៅ VASI នេះគឺ RAM 4G 32G បាទកាមេរ៉ាដូច X អញ្ចឹងហើយស្កេនកាយដៃនិងអេក្រង់ឆក់បាទនៅ iPhone X សម្រាប់បងត្រូវការគឺល្អមែនទែនតែម្ដងបាទលក់ឲ្យត្រឹមតែ100ជាងដុល្លារទេ135 G6 ដូប9បាទចាំមើលមកបាទខ្ញុំមានលុយតែ160ហើយតោះទៅទៀតលក់ខាត10រៀលទេ iPad ហ្នឹងបងណាខ្ញុំទិញមក220ខ្ញុំជឿទុកបាទ185អូខេអរគុណបាទស្អាតតែម្ដងបងខ្ញុំឲ្យមើលនេះស្អាតហ្មងវាយយកអត់ខុសទេ Grade A បង Grade A បាទ Grade A តែម្ដងបងយកមិនខុសទេ 8.64 ក៏មានដែរម៉ោងក៏ពិតមានតម្លៃខ្ញុំពេលខ្លះនិយាយរឿងអត់ប្រយោជន៍ច្រើនខាតពេលបងប្អូនអឺទៅទៀតបាទលេខនេះ 64G បង 64G បងណាត្រូវការ95ដុល្លារ Note 10 Galaxy 10 Plus A10 Plus មែនបាទ Air2 Wi-Fi មានបង Air2 Wi-Fi នេះមាន 64G បាទបងយក 64G នេះទៅបងខ្ញុំលក់ឲ្យធូរថ្លៃទេបាទ 64G Wi-Fi បាទបើបងយកបាទបងអូនលក់ជូនតែ160ទេបាទ160 64G បាទ Air2 64G តម្លៃតែ160ដុល្លារទេបងសម្លាញ់បាទ Air2 មកបងណាត្រូវការដាក់លេខមក 64G 111យកដាក់លេខបង111មក85បាទអូខេអរគុណចានអត់អីដាក់មកបងបងឌីដាក់មកខ្ញុំជួយរកមើលអស់បាទ Y2 Y62 មាន54ដាក់លេខមកខ្ញុំជួយឲ្យតោះអត់ត្រូវទេបាទ Y62 បងទៅដាក់មកបងខ្ញុំរកឲ្យ54បាទអញ្ចឹងលេខបន្តទៀតគឺប្រភេទបាទ iPad Air 128G បងអានេះលក់ឲ្យតែ150ដុល្លារទេបាទ150ដុល្លារមិនទាន់អស់ទេនិង 64G បាទ Wi-Fi 165បាទ165បង165អបិចដាក់លេខដាក់អើយបាទ M8 Plus ដូរយក7យកមកមើលសិនបងបាទតោះទៅហើយអឺលេខបន្តបាទសម្រាប់បងត្រូវការថ្ងៃនេះដូចជា X មានហើយ8មានហើយបាទអានេះ 128G បងប្រភេទអឺគេហៅថា iPhone XR បាទ XR លក់ឲ្យបងធូរថ្លៃទេបាទ 128G មួយនេះ128G បង XR បាទចាំតិចបាទលក់ជូនតែ500ដុល្លារទេ XR 128G 500ដុល្លារបាទ 128G XR 500ដុល្លារបាទហើយនឹង Samsung S8 ក៏អត់មាន Mini 2អត់ទេបាទ iPhone 7មានហ្មងលក់ឲ្យបង100
75និង195បាទ 128G file S មានបង file S មាន35អើសំទោសអូសំទោសមាន iPhone 5ទេបង iPhone 5 34 ដុល្លារ iPhone 5 34 ដុល្លារដាក់មកបាទ34អឺ S6 S8 អស់ហើយបងបាទអឺខ្មែងស្ទីលយកអីគេបងបាទមិនបានហើយអត់ដែរឃើញគេតែមកអញ្ចឹងមកកំងងទូរស័ព្ទមួយថ្ងៃមុនអឺជួយដាក់លេខមួយចង់បានមកអីប្រាប់មកគេប្រាប់ហើយគេតាក់តងទៅជាងការគេតាក់តងអត់បានបាទ Vivo S1 មកទឹកក៏មានដែរបងតោះអញ្ចឹងទៅឯណាបាទអត់យកទេប្រភេទ XR នេះហើយនឹង X មានហើយមានហើយបាទកាប់ប៉ិត iPhone ខ្ញុំមួយរយៈហ្នឹងដូចជាមានច្រើនណាស់បាទលក់កណ្ដោកណ្ដោបាទនេះគឺប្រភេទ8 plus iPhone 8 plus ពណ៌ក្រហមអងបាទ iPhone 8 plus ពណ៌ក្រហមបងវ៉ាន់យកអីគេបងសុខខំវ៉ាន់ជួយដាក់ត្រឹមត្រូវមកចង់បានអីគេ XR ហ្នឹងមែនបាទចង់បាន XR ដាក់លេខទូបួមកអញដាក់ទាំងចឹងអត់ដឹងទេហើយក្មេងស្ទីលនេះក៏មិនដឹងយកអីដែរបង5យកស្អាតទៅយកបាទអូខេស្អីគេអត់ដឹងបងយក5ស្អែកទៅយកតោះអញ្ចឹងទៅហើយបងអឺ62នេះលក់ឲ្យតែ300បាទ90ដុល្លារទេ031យកគេបាទឆ្លាញ់អូនពិបាកថែមកបាទតោះបងលក់ឲ្យតែ309ទេបង309អា309F8 បង F8 plus ពណ៌ក្រហម309កក់មួយហើយបាទ3ខែទៅយកមួយអូខេបាទឈប់មើលហើយលាហើយអូខេអរគុណបងបាទអញ្ចឹងថ្ងៃនេះមិនដឹងថាបញ្ហាយូរក្រុមឆាតបាទ X plus នេះក៏មានពណ៌សដែរសម្រាប់បងត្រូវការបាទ iPhone X plus នេះក៏មានពណ៌សដែរបងសម្រាប់បងត្រូវការមកលក់ឲ្យធូរថ្លៃទេបងលក់ឲ្យធូរថ្លៃទេលក់ត្រឹមតែបាទផ្ដល់ជូនត្រឹមតែប្រហែលថ្ងៃនេះលក់ឲ្យត្រឹមតែបាទពិសេសតែម្ដង390ដុល្លារសូមគេមុនឲ្យបាទខ្ញុំយក85មួយគ្រឿងទឹកប្រាក់អីគេពណ៌ទឹកប្រាក់អូខេអរគុណបងអរគុណអឺ Vivo មកទឹកតម្លៃប្រហែលអត់មានទេបងអត់មានទេបាទសិច860រៀលអូខេដាក់លេខមកបងមាន iPhone 6ខ្ញុំមានណា60ដុល្លារអឺ80ដុល្លារសំទោស iPhone ទៅណាបាទមក80រៀល80ដុល្លារដាក់លេខបាទ7 plus អឺចង់ដូរយក X យកមកមើលសិនបងស្រួលញ៉ៃគ្នាបាទតោះ mini form 16អត់បានទេuniform 16ងាប់ណែបាទបងប្រុសបានលេខ17ណា iPhone 80រៀលបងណែតើយក iPhone 80នេះបង80រៀលបាទដាក់លេខឲ្យមកមានណាមានបងមានអត់អីទេបាទអញ្ចឹងសម្រាប់បងៗដែលត្រូវការលេខបន្តគឺ J7
ម៉ាជេ7 2000បាទ2017បងអានេះថ្មីទាំងអស់តែម្ដងហើយលោងបងបាទលក់ឲ្យត្រឹមតែបាទថ្ងៃនេះលក់ឲ្យត្រឹមតែ75ដុល្លារទេ75ដុល្លារ75ដុល្លារមួយងីរទេបាទ A10 credit A ក៏មានដែរបង75ដុល្លារបាទហើយនឹងថ្ងៃនេះក៏ខ្ញុំមាន iPad បន្ថែមជូនទៀតដែរបាទមីស្ទីលយកឲ្យគេថាដាក់លេខចឹងហូនបាទ75ដុល្លារ J7 2017បាទហាងបងអូននៅ City Mall បង Air2 អត់បានទេបាទ iPad 7ទ្វាអត់មានទេ G6 V30 Plus អត់មានទេបាទ iPhone 5 35យកមួយដាក់មកបង34ដុល្លារទេបាទអត់បានទេ Search 65មិនបាន M9 Plus ស្អាតទូរស័ព្ទអឺថ្ងៃណាមាន Note 8មានបង Note 8អូ Note 8អស់មកដែរបាន Note 8ឲ្យបាទអញ្ចឹងមកបងណាត្រូវការ iPad បាទស្អាតនេះបាទខ្ញុំមិនបាច់បង្ហាញជូនទេបងប្អូនយល់ហើយបាទនេះគឺមានស្រោមស្បែកជូនមួយបាទហើយនឹងប្រភេទ model Air2 នេះគឺ 128G 128G បាទ Wi-Fi អញ្ចឹងផ្ដល់ជូនតាម185ដុល្លារមានគ្រឿង Massage ជាមួយនឹង Case ស្អាតបាទអរគុណច្រើន File គាត់យក32បាទ 32G អាហ្នឹងមកទៅបាទអត់អីទេនឹងមិនជីទេមើលទៅយកទៅនឹងសាមហ្នឹងបាទតោះទៅទៀតលេខ17អូគាត់យកលេខ17ពីណាគេយកលេខ17អូខេ17យកលេខអឺបាទលេខ20នេះ390បង iPhone 8 Plus 9 Plus ហើយនឹងអានេះ Air2 បង Air2 ប៉ុន្តែ 128G បាទ185ដុល្លារនៅតែមានអ្នកទិញច្រើនមក Air2 នេះបាទខ្ញុំ live គេចូលចិត្តទិញណាបាទ 128G Wi-Fi ហើយបាទ Air2 តែមានតម្លៃធូរថ្លៃហើយចំពោះលេខ20នេះ390ដុល្លារទេបង390ងាប់60 80មកទឹក 64G ប៉ែតវាមានមកប៉ុណ្ណាហើយលេខម្លឹងមិនហ៊ានលើកបងបាទ A77 បានទេអូចាប់ដើមបុកគ្នាតថ្លៃបាទតោះកាន់តែតថ្លៃកាន់តែមិនចុះវើមិនតថ្លៃមានរឿងអាណិតចុះបន្តិចអត់ចំណាញ់ទេបងអើយបាទ185បាទ Air2 128G Wi-Fi មានសវកម៉ាសាជូនមក185ទេ185បាទ185 Air2 ម្លាយបានណាគេ120មិញគេយកហើយអូនបានអូនឯងមិនដឹងបានគេមិនដឹងស្អាយមកមកបានហើយអត់អីទេខ្វះអីអូនបានមកគុកអត់មានអាហ្នឹងយកមានអផ្សេងខ្ញុំមាន64ទៀតអត់អីបាទ Nova 3 នេះខ្ញុំមាន3ប្រអប់135ទេបាទ135បងត្រូវការដាក់លេខមក135មានហើយនឹងប្រភេទនេះក៏មានដែរ135បង Nova 3 បាទ BY3 ប្រអប់បាទលក់តែ135ទេបាទ140មានមក iPad អូខេ8អរគុណបាទយើងដាក់ជូនបងមួយ 128G ប្រអប់អើសំទោស 128G មានសូមមកសេតមានស្គីនមានអី185មកណាបាទអរគុណច្រើនកុងទ័រអត់មានទេអូនអើយឈប់លក់អីបាទអំពើឲ្យជាងវិយូ Air2 មិនតម្លៃមកអឺបាទអញ្ចឹងទៅទៀតបងនឹង J5 2017 J5 2017នេះខ្ញុំលក់ជូនត្រឹមតែបាទ63ដុល្លារទេ
63 ដុល្លារ S7 អត់មានទេបាទ RG ក៏អត់មានដែរ A76 មានបងតម្លៃវា75ដុល្លារ Google Pixel អត់មានទេបាទ Credit A នៅស្អាតទេ32ហ្នឹងបាទអញ្ចឹងទៅហើយបងណាបាទអត់មានអ្នកយកទេ J5 2017បាទ model នេះគឺស្អាតតែម្ដងបាទស្អាតមែនតើមិនស្អាតធម្មតាបងស្អាតមែនតើបង iPhone Airone មកកាត់លេបាទ Air 208 Monica កំពុងធំបាទអូខេអរគុណមកបងស្រីមូនការបាទថ្មីហ្មងបងនេះ Air 128G ថ្មីហ្មងណាថ្មី185ថ្មីតែម្ដងយកចុះអខទេ Monica មួយទៀតឃើញទេបាទ34ដុល្លារអត់អីទេកាត់ទេបងសារីអរគុណច្រើនបាទអឺគេយកឲ្យបងអាហ្នឹង185ថ្មីហ្មងបងថ្មីតែម្ដងបាទ F9 Plus 275ដុល្លារ Note FE ខ្ញុំអត់មានទេអស់ហើយបាទមកនៅសំដាមទៀតបាទបងត្រូវការ185 Air 2 128G Wi-Fi បាទ Huawei អីគេបាទតោះមកទៀតបងអឺបន្តមកទៀតគឺប្រភេទ V3 បាទ V3 Plus នេះគឺមិនងាយអស់ទេបងបាទ V3 Plus បើបងយកលក់ឲ្យត្រឹមតែ115និង135 115និង135បាទលេខរៀងទី114បងត្រូវការដាក់លេខស្រោមស្តាតុំពណ៌ស្លាតុំបាទសិចផ្លើក៏មានដែរ115 220បាទអញ្ចឹងមួយទៀតបងគឺ P9 line P9 line នេះតែ47ដុល្លារបាទស្អាតទាំងអស់មានតែ5គ្រឿងនិងម្ដងទៀត6គ្រឿងបាទ6គ្រឿងបង F9 plus 256មានបងតម្លៃល្អជូនតម្លៃល្អជូនបងត្រូវការមានតម្លៃល្អជូន Air 228អូខេបាទអរគុណបងវាសនាចុងវាសនានេះដូចជាបានម្ដងឯតាមិនយកទៀតបាទវាសនាអរគុណមកវាសនាបាទអឺ47អត់ថ្លៃទេ110បាទ115នេះ47ដុល្លារបាទលីឲ្យបងអរគុណបាទទៅឲ្យតម្លៃពិសេសមកតែ47ដុល្លារទេជីសិចអស់នៅបងជីសិចនៅបង70ដុល្លារបាទជីសិច70ដុល្លារ70ដុល្លារមួយជាមយូរចិត្តអស់ហើយបាទ on 7 2016បង on 7 2016តម្លៃលក់ឲ្យបងត្រឹមតែបាទ58ដុល្លារទេបាទ58 on 7 16ស្អាតមែនតើបាទទីខ្ញុំនឹងធ្វើវីដេអូឃ្លីបមួយបង្ហាញជូន model មួយបង្ហាញជូនបងប្អូនហើយនឹងថតជាបាទ promotion ជូនបាទអញ្ចឹងលេខបន្តបង117នេះ Nova 3E 125បាទ Grade A មករឿងអីបន្តិច125ងាប់អើយបាទអរគុណតំដាក់លេខទូរស័ព្ទបងសំឡាញ់បងប្អូនបាទ Nova C អីតោះទៅហើយបងតម្លៃល្អបាទយប់ហ្នឹងចង់ទៅលេងហ្គេមទៀតបាទលេខបន្តបងបាទលេខបន្តគឺប្រភេទ6S បាទ iPhone 6S 110ដុល្លារiPhone 6S បងតម្លៃ110ដុល្លារទេបង iPhone 6S 110ដុល្លារបងខ្ញុំយក5វិញយក2
អើយដល់បានគេបានយើងយកចុះយកឡើងអា file ក៏អត់អានោះក៏អត់ទេឡើមកឯងបានណាយកអានឹងទៅបងអើយក៏ឈឺក្បាលអូនពេកបាទនេះឈឺសាច់បងបាទដាក់ខ្មៅជូនបាទដាក់ពណ៌ខ្មៅជូនមកណាដាក់ពណ៌ខ្មៅជូន Air 2 185នៅសល់បងត្រូវការនៅសល់បាទ 128G បងលេងហ្គេមបានមួយសេតបាទ Note 9ក៏មានដែរបាទ Note 8 Gold ឬក៏ខ្មៅមានមក220ដុល្លារទេ220បងត្រូវការតែនេះបាទអញ្ចឹង G6 នេះក៏ខ្ញុំមានប្រមាណគ្រឿងទៀតដែរបងបាទ118បាទ118នេះគឺស្អាតទាំងអស់ទាំង5គ្រឿងនេះបាទខ្ញុំលក់ឲ្យតែ70ដុល្លារទេបាទ70ដុល្លារឯសិចបងខ្ញុំយកទឹកប្រាក់បាទនៅសៀមរាបអូខេអរគុណបាទយកសបងបាទអរគុណច្រើន G7 Pro G7 អត់មានទេបង118បាទ G6 បងលក់ឲ្យតែ70ដុល្លារទេតែស្អាតតែម្ដងមកណាស្អាតបងអើយយកអត់ខុសទេបាទ G6 នៅកាន់ដៃខ្ញុំនេះបាទមានណាលក់ទេបងមកស្រុកខ្មែរ G6 តែម៉ាញ់បន្តិចនឹងមួយទេមិនបាច់ទៅទិញកន្លែងណាច្រែកន្លែងណាទេគ្មានទេបាទបើមានក៏មានអាមេរិកហើយអាមេរិកក៏គេលក់80ដែរបាទអញ្ចឹងកូរ៉េល្អជាងមកលក់ឲ្យតែ70ដុល្លារទេបង G6 118 70ដុល្លារដាក់លេឲ្យខ្ញុំជួយយកបងបាទ tomorrow call មកផងអរគុណច្រើនស្អែកខលទៅមុនគេបងឯងហ្នឹងបាទតម្លៃល្អបង Air 2មិនមែនស្អាតមិនមែនស្អាតទេបង Air 2មិនមែនថ្មីហ្មងមិនមែនស្អាតធម្មតាគឺថ្មីបាទ G6 យកមួយបងខ្ញុំយកពណ៌នេះជូនបងតែខ្ញុំឃើញពណ៌នេះស្អាតបាទខ្ញុំឃើញពណ៌នេះនៅថ្មីត្មងបាទដាក់ជូនបងតែម្ដងថ្មីបាទសួស្ដីអូនបាទស៊ីមួយទេបងបាទរបស់កូរ៉េស៊ីមួយវាយូរធ្លាក់មែនតែម្ដងបាទអញ្ចឹងខ្ញុំលក់អា Q8 នេះតែឲ្យខ្ញុំលក់តែ50ដុល្លារទេ Q8 50ដុល្លារបងណាត្រូវការដាក់មក Q8 2016 50បងឯងដឹងចិត្តខ្ញុំអីតែខ្ញុំត្រូវលក់អីប្រហែលខ្ញុំលក់ដែរតែបើតថ្លៃខ្ញុំលក់ហើយគឺខ្ញុំមិនលក់ទេបាទ50ដុល្លារ Q8 កូរ៉េបងមករបស់កូរ៉េ J7 Pro មិញតម្លៃ75 58 50អីបាទអញ្ចឹង G នេះគឺ scan កញ្ចៅដៃ G scan កញ្ចៅដៃបង36ដុល្លារ G scan កញ្ចៅដៃ36បើឲ្យដាក់50 36លេខទូរស័ព្ទខ្ញុំយល់ហើយបាទ36ដុល្លារបាទ Grand 2នេះខ្ញុំលក់ឲ្យប្រហែលលក់ឲ្យប្រហែលខ្ញុំលក់ថោកវិញហ្នឹង35ដុល្លារ Grand 2ជូរ8ហេលក់អត់ដាច់លក់អត់ដាច់ដាក់មួយហេបងជូរ8ចាញ់ក្រមហើយក្រមម៉ួយហើយបាទបងអាវខៀវហ្នឹងម៉ួយហ្មងបាទបងប៉ិនដេញថ្លៃហ่าមើលតែយើងឆ្មក់ឆ្មក់ដាក់ភ្លក់ឆ្មក់ឆ្មក់ដាក់ភ្លក់បាទ35ដុល្លារបងA6 2018ចុយមក A6 18បងទៅហើយខ្ញុំដាក់ជូន A6 2018ស្ដាប់ឲ្យតោះណា A6 18មិនមែន A6 2016ណានេះ18បាទតោះA6 18នេះតម្លៃប៉ុន្មានបាទ78ដុល្លារ78ដុល្លារបងអត់ដែរមានតម្លៃហ្នឹងទេ A6 2018បងបាទ A6 2018បង78បងឯងទិញមកនេះទិញអត់បានទេបង
3A សាច់នេះគឺអត់ដែរមានក្រុមចិន8ទេមាន85 95ខ្ញុំលក់នៅហាង105ហើយឥឡូវលក់តែចិន8ឯង Go go បាត់យូរឯង Go go G9 មាន G9 មកយកលក់ឲ្យតែ100 10ដុល្លារទេអើ115ដុល្លារធំទោះបាទកប់កប់កប់មេកប់ដីបាទនេះ A5 2015បងតម្លៃល្អទៀតហើយមកទៀតហើយ A6 គេយកហើយA6លក់ឲ្យទូតម្លៃទេបាទលក់តែ48ដុល្លារ A2 SIM 200អត់បានទេ A6 អឺតំណាក់ A6 កាច់យកនៅ SIM រៀបអូបាទនេះណាដាក់ឲ្យគាត់ណាអូន A6 បងប៊ុនថេនណាបងមិនថែនយក Go ណាចឹងខ្ញុំដាក់ជូនមកមកយើតោះកាត់លេបើដុកខ្ញុំប្រាប់គាត់បាទ48 iPhone អឺមិនហ្នឹង48 48ដុល្លារទេបាទ48ដុល្លារដាក់មកមកដាក់ថា48ខ្ញុំយល់ហ៎បាទ G6 សចុយសមានណាអូនេះអូខេដាក់ជូនមួយអូនណាបាទលេខរៀងទី100ដាក់ជូន1 40បាទតម្លៃតែ70ដុល្លារខ្ជូ8គេយកឲ្យបងខ្ជូ8បងប្រុសនោះគាត់យកឲ្យម៉ួយគាត់លក់ដាច់ផងខ្ញុំធ្វើបាបគាត់លក់អត់ដាច់ធ្វើបាបគ្នាទៀតគ្នាដេញបានតែមួយអត់លក់ឲ្យគ្នាទៀតនេះបានលើគេឲ្យមកឲ្យគ្នាទៀតគេជេរឆេះ Facebook 48ដុល្លារមក48ដុល្លារ V30 80បាទប្រយ័ត្នតែលក់ឲ្យ80មែនយកហ៊ានទិញATC មានបង ATC នឹងមាន ATC boom អូ ATC មានណាថោកមិនមុនទៅណាអូ A316 ដុតនេះសមដើមមកហើយមកបោះខ្មៅទៀតអើហេងចុយមកអើយបោះខ្មៅណាគេបានណា A316 អ่ะបាទបោះខ្មៅ55ដុល្លារបាទ A316 55 48អរគុណបងកា48កាត់លេខទាំង2មកមានទាំង2បាទទៅហើយបងមកទៅហើយហើយខ្ញុំឆ្ងល់នេះ iPhone 6s ប៉ុណ្ណានេះលក់តែ100នេះអត់ទិញ104តែលក់តែ100ចុយមកអើយស្អាតអត់ឡងឡងអត់យកទៀតតែ100ដុល្លារទេបងអត់លក់ថ្លៃជូនទេបាទលក់ថ្លៃគួរតែខឹងអានេះអត់ថ្លៃធូរថ្លៃទេបាទអត់ឆ្លើយបងលីមានការអីសួរអីគេបងអើយមានតែម្ដាមដើមគ្នាចុយម៉ាយនិយាយធំមកបាទនេះអាទូចនេះលក់ឲ្យធូរថ្លៃបងបាទ33ដុល្លារទូចស្ដាងស្លីមស្អាតA316នោះមក38កាត់លេខ38ទៀត38មានច្រើនអឺហើយអានេះ33ដល់2បងបាទហើយអា J5 2017នេះតែ63ដុល្លារទេក៏មិនធម្មតាហើយក្រេត A តែម្ដងហើយថ្មីតែម្ដង J5 2017បងតម្លៃល្អមែនតែនអត់ដែរមានទេធូរថ្លៃទៀតបាទមីអត់មានទេនៅ96S បាទហ្នឹងហើយបង 6S 100 ដុល្លារអត់យល់អត់មានអ្នកទិញ 6S A316 កោតគ្មានអស់មានច្រើនបាទអត់ទិញអត់យល់អត់ទិញ100ដុល្លារទេបង 6S
ឯ10 5G អត់មានទេបង104បាទមួយបងលេខរៀងទី100យក104 100 ដុល្លារអូខេក្មេងស្ទៀវអើយអញឯងតែតែក្មេងស្ទៀវដាក់លេខក្មេងស្ទៀវមកអូនលឿនឡើងគេយកបាត់លើបង្កាច់យកនេះបងដាក់ឲ្យស្អាតនេះបាទស្អាតមែនតែនបងអូនបាទស្អាតណាឲ្យអានឯងមួយបាទលូឲ្យiPad mini អត់មានទេបងបាទ33យកដាក់លេខបាទ33បាទក្មេងស្ទៀវអូខេកាត់លេខក្មេងស្ទៀវមួយដាក់លេខអូនលេខវាអាចសេចោលហ៎អាវាសេចោលម្ដងសួរវាថាវាយកអីវាមិនប្រាប់បាទអញ្ចឹងចាំបន្តិចបង 33.33 នេះ33ទាំង2អ្នកដែលយក33មិញត្រូវទេបងបាទ33ដាក់លេខមកអូសុភ័ណ្ឌនឹងតថ្លៃតរហូតមកភ័ណ្ឌបាទទៅហើយ33ដុល្លារទាំង2បាទត្រូវការដាក់លេខទាំង2មកអូថោកថោកបាទទូថ្លៃណានេះទៀតអូ my godបាទអានេះតម្លៃល្អជូនអានេះគេហៅ Stylo 2 Stylo 2នេះខ្ញុំលក់ឲ្យ2ទេបងបាទតម្លៃតែ38ដុល្លារទេ78ម៉ែគេហ៎នោះគេមានលក់ឲ្យ78ម៉ែហ៎ក៏ត100ដុល្លារលក់ឲ្យ78បាទតោះ38ដុល្លារបងនេះយកអីគេបង78យកអីគេចុយអញនិយាយគេ78អើលេខបាទ78មកអីបង38តើបង78មកយល់ខ្ញុំ8នេះមកអី78អត់ដឹង33ណាកោះតោះតោះបងមកអានេះតែ38ដុល្លារនេះ Stylo 2Stylo 2បាទក្មេងខ្មែរល្អ Stylo 38ល្អមែនតើ64120បង64120ពេ9 plus ពេ9 plus បាទនេះពេ9 plus បងមិនមែនពេ9 line ហើយក៏មិនមែនពេ9ណាពេ9 plus បាទសូមមើល Air 2 SIM Air 2 SIM មានបងបាទនេះគឺ Air 2 SIM បាទ SIM ឡាយនេះ 128G បាទ 128G បាទខ្ញុំលក់ជូន250ដុល្លារ250ដូចថ្លៃវាហើយបាទ250ដុល្លារ 128G ខ្ញុំដាក់មានបណ្ដាំបាទ SIM ការប៉ັດប្រើតែ Wi-Fi យំអស់បងអើយ240ជូនបាទ 128G Air 2ការប៉ັດបងប្រើ Wi-Fi ដូចខ្ញុំដាក់មិញហ្នឹងគេយកអត់ខុសទេបាទពីព្រោះអាចបងចំណាប់ត្រូវការប្រើ SIM ដល់ប៉ុន្តែបើសិនជាគ្រប់ប្រគុណអាចលើក៏មាន Wi-Fi ទេបងបាទនិយាយខកស្នាប់បន្តិចចុះហើយ Wi-Fi ឥឡូវក៏គេមិនចិត្តក្រក់ដែរបងសុំសួរគេគេឲ្យប្រើ free ហ្មង
បាទលូឲ្យបងនេះល្អណាស់ខ្ញុំដាក់បងមើលបាទ 128G បងតម្លៃល្អតែម្ដងមកលូឲ្យតែ240ទេ250ដាក់240បងសុំមើល iPhone 80ម្ដងទៀត iPhone 80ហ្នឹងល្អហើយមិនមើលទេបាទលេខ66បង66ក៏មានដែរបាទ iPhone នេះបាទបងត្រូវការដាក់លេខមកអត់ខុសទេបងតម្លៃល្អបងបាទ80ក៏មាន90ក៏មានអឺតោះអញ្ចឹងអឺបាទខ្ញុំមាន 512G បាទ 512G នេះគឺ grade A តែម្ដងបាទ Note 9មានគេកាត់ហើយកាត់ហើយកាត់លេខនេះគេដាក់ពីគេមានហើយបាន Note 9 512មានហើយអត់ទេមានទេ Note 9 512G បងតម្លៃល្អ G6 នោះគាត់យកមួយពីរលេខមែនមួយលេខបាទតតអីបងត512G បាន Note 9 512G មកបាទ300បាទ360ដុល្លារ350អើយបាទនោះ9 512 350បាទយកជីសិចមួយទៀតហើយអរគុណច្រើនកាត់ទៅណា350ដុល្លារបង350បាទកុំភ្លេចបាទអូខេអរគុណច្រើន031ក៏យកគេដែរ iPad 150មានតម្លៃ150អត់មានAir1 មែនហ្នឹង Air1 128G បងស៊ីមបងប្រដាក់លេខតាមត្រូវតិចមកបងបាទ80សិចអេអត់80ទេអូនសិចអេ100បាទនេះលូឲ្យធូរថ្លៃទេអូននឹងចេះដល់ហើយអំផាស់តថ្លៃតថ្លៃដល់ហើយអូនបាទ 512G Note 9បាទខ្ញុំលក់ឲ្យតែ350ទេជើបី5បង09 512G បាទ09 512G ហើយនឹងអានេះ128បងបាទ150បងចង់បានដាក់មកបាទនេះ512G ខ្ញុំមានណាបាទខ្ញុំលក់ឲ្យតែ2គ្រឿងទេV30 Plus បងមាន110បាទស៊ីម1បងកូរ៉េបង 512G បាទបងដាក់លេខឲ្យមកបាទតោះបញ្ញាប់អញ្ចឹងទៅអីបងណាទៅហើយអឺ F9 210មានអូនអូគេយកបាត់អីបងយកផឹកមិញបាទប៉ះនោះមកដោ F8 Plus ហើយនឹងខាត2ខាត F8 Plus 1នឹងខាតអាអូននោះទិញមកដើមប៉ុន្តែគាត់អត់ចូលកាយខូចបាត់ខូចទៅខ្ញុំខ្ជិលញ៉ៃញ៉ៃខ្ញុំដួលគាត់ថាណាត់គាត់គាត់ថាស្ពះផងអីបងបងខ្ញុំអត់មានលុយទេគាត់អត់ទៅគេទៅខូចក្រង់គាត់ខ្ញុំនឹងជួយមិនទេតាមនោះទៅខ្លួនឯងសកិតខាតបងប៉ុន្តែមិនចង់ឲ្យម៉ួយនេះទេបាទនេះខ្ញុំលក់ធូរថ្លៃឲ្យបើមិនត្រូវការបាទធូរថ្លៃទេ iPhone 8 Plusបាទ8 Plus នេះតម្លៃល្អជូនបងត្រូវការបាទតម្លៃពិសេសជូនតែម្ដង iPhone 8 Plus បាទធានាជូនប
បាទសិចសំណុំសន្សំលុយបានគ្រប់នៅអូននៅឌីណាបងដាក់លេខមកខ្ញុំមាន iPad Air 128GB ក៏មាន 64GB ក៏មានដែរអត់ត្រូវការបាទលេខ18នេះខ្ញុំ iPhone 8 Plus ខ្ញុំលក់តែ360ដុល្លារទេ360បាទ100លេខ100យកមួយទៀតហើយជីសិចសុខាបាទអរគុណច្រើនលេខ100លក់ឲ្យត្រឹមតែបាទ70ដុល្លារទេស្អាតហ្មងបងយកមកប្រើខ្ញុំនឹងទិញបង2ទៀតអរគុណច្រើន60អត់បានទេបាទពេ9 plus បាទពេ9 plus នេះលក់ឲ្យធូរថ្លៃទេបងលក់ឲ្យតែ100 5ដុល្លារទេពេ9 plus បង RAM 464បងលក់ឲ្យបងតែ105ដុល្លារទេបងពេ9 wow I love you thank you Vivo ខ្ញុំអត់មានទេបងសម្លាញ់បាទ8 plus មិញនេះបង350ហ្មងជឿនិយាយច្រើនដុល្លារទេបង iPhone 8 plus បងអាផ្នែកអីគេ iPad 130 បានអត់បានទេបងអត់បានទេអានោះ150បាទជេសិច2018មានហ្មងមានអឺយក iPad មកគាត់មើលនេះអាស្បៃមែនបាទស្បៃខ្ញុំនៅមានទៀតទេបងយកមិនអីបងមកបាទនេះខ្ញុំលក់ឲ្យបងធូរទេបងណា185គេយកគ្រប់គ្នាបាទគេយកគ្រប់គ្នាបង185ស្អាតតែម្ដងបាទមានស្រោម skin មានអីថ្មីតែម្ដងបងថ្មីតែម្ដងបាទ64អឺ 128G Wi-Fi Air 2បងលេង game Amazon សំខាន់ច្បាប់វាស្បែកហើយខ្ញុំថែមឆាំងសាឲ្យបងធម្មតាទេបាទ P9 អត់មានទេអូន P9 Lite មាន50រៀលបាទនេះ105បង P9 Plus បាទ105បាទនៅស្អាតអត់បង8 Plus 8 Plus ហ្នឹងស្ទើរតែខាងក្រោមនេះតិចអត់បាទដូចជាអត់អីទេទូឲ្យនៅល្អទេបាទលក់ឲ្យធូរទេតែ350ទេទីណាហ្នឹងបានគាត់អត់ហើយអត់វាចាបងអញមិនដឹងណាគាត់គាត់បាទនឹង390ដុល្លារបងតែត្រូវការ390បង390ធូរថ្លៃ031គាត់លេខ031មិនថាទៀត031 30 32 44អត់ទេគាត់នៅថៃហើយមិនឃើញទេនៅថៃ031លេខនៅខ្មែរអញ្ចឹង031លេខនៅខ្មែរចុះគាត់ដាក់ថាពិបាកអូមិនថៃណាគាត់ថាពិបាកថ្លៃបងមាន ATC បង ATC បាទ ATC សល់មកតតាមគាត់លេអឺ150លេង PUBG បានអូនបានអូនបាទនេះ45ដុល្លារ ATC បង45ដុល្លារលេង23.5យកបងដាក់លេខមកអញ្ចឹងហឹមលេខ20ណា35លេខ18ណាអូលេខ20ណា35លេខ23.9ឡាយនេះមកតថ្លៃចឹងទេអធិស្ឋានបាទ Air 2អរគុណច្រើនអឺចាក់ឲ្យគាត់យកបាត់នេះគាត់ទៅអ
បាទនេះបងបងណាខ្ញុំដាក់ឲ្យបងអរគុណច្រើនសម្រាប់ការគ្រប់គ្រង128ខ្ញុំបើកមើលឲ្យអាហើយមកដល់អត់ស្អាតអូថ្មីហងមើលថ្មីមែនតើហ្មងបាទថ្មីមែនតើហ្នឹងថ្មីបាទស្អាតស្អាតមែនតើយកទៅ Note FE មានទេបងបាទសិច plus 16G 125បងបើជិះម៉ូតូទៅផ្សារឈូកមាសទៅហាងបងឆ្ងាយអត់ចិត្តទេអូនចិត្តទេក្រេត A បងក្រេត A បងក្រេត A 128G ហ្នឹងអើលេខ20ហ្នឹងក្រេត A បាទពេល9អត់មានអ្នកយកទេចាំខ្ញុំទៅហើយ36បង LG scan កញ្ចៅដៃបង scan កញ្ចៅដៃត្រូវការដាក់លេខ36ដុល្លារហើយបងឲ្យចង់បាន G set ហ្នឹងគេកត់តើទៅណា G set បងតម្លៃតែ70ដុល្លារទេលេខរៀងទី100 70រៀលបង70រៀលបាទហើយហ្នឹងបងខ្ញុំទិញបាទអញ្ចឹងអានេះអត់យកទេ45ដុល្លារ45អត់យក36ក៏អត់យកដែរបាទហើយហ្នឹងអានេះក៏អត់ដែរអូខេឥឡូវខ្ញុំថែម note 8ជូនបងត្រូវការដាក់លេខខ្ញុំថែម note 8ឲ្យ5គ្រឿងទៀតបាទ note 8ខ្ញុំថែមជូន5គ្រឿងទៀតបាទ119បងមក grade A grade A ត្រូវការដាក់លេខបាទ119បងណាត្រូវការដាក់លេខបងណាបាទ119ខ្ញុំមាន5ដើមជូនទៀត119បាទ119នេះគឺ RAM 6G 64G បង 6G 64G បាទអត់ទិញទេទៅជួយសែនសំលុយគ្រប់សិនអរគុណចា11 Pro អត់មានទេសូមមើល ATC 45ចាំបន្តិចបាទអញ្ចឹងតើឲ្យបងអានេះ100លេខ119 RAM 664ស្អាតទាំង5ហ្មងបងស្អាតទាំង5បងថ្មីទាំង5ស្អាតទាំង5បងណាស្អាតទាំង5តែម្ដងអា119note 8បង220 note 8នំ8មិញអស់ប៉ុន្តែដោយសារថ្ងៃនេះខ្ញុំថែមជូន5គ្រឿងទៀតបាទឲ្យវាជក់ដៃតិចបាទមកនំ8 P9 + 90អត់ទេមិនកត់ទេមិន90ណាអាហ្នឹង105ក៏ឲ្យ90បាទមកតម្លៃតែបាទតម្លៃតែប៉ុន្មានតម្លៃតែ220ដុល្លារទេ105ហ្នឹងបងឲ្យតែមានអាវ៉ាន់លួយបងទៅបងបាទសុំ power bank មួយហៀស្អាតទៅយកអូខេអូននិតអូននិតមកយកមកចាំមកជួបញោមខ្ញុំឲ្យមួយ36ដុល្លារបន្តិចអានេះ scan កាយដៃបងចុយមក scan កាយឥឡូវអស់ញ៉ៃបាទទូរស័ព្ទលក់ដល់ថ្នាក់ scan កាយដៃ36រៀលហើយមានអីត្រូវមើលទៀតហើយ grade A ទៀតមកឲ្យទៅណាបានហើយខ្ញុំ clear stock ចោលទេបាទ iPad ប្រើ SIM ហ្មងប្រើ SIM 105បាទនេះ105ប្រើ SIM Wi-Fi 128G បងទិញក៏អត់បានដែរនេះ128បង Air One 128បងតម្លៃតែ150ទេបាទ
បាទតោះមកបងត្រូវការបាទម៉ាណូ8បងម៉ាណូ8លក់ឲ្យតែបាទថ្ងៃនេះលក់ឲ្យតែប្រហែលលក់ឲ្យតែ220ដុល្លារ XS Max 256មាន XS Max 256 740 750 64ក៏មានដែរបង64ក៏មានដែរបាទហើយនឹងណូត5អត់មានទេបងណូត5បាទមើលបងរហូតអរគុណច្រើនអូ7 plus 6 plus 6 plus បាទមកមកណាណូ8ខ្មៅខ្មៅអូខេបានខ្មៅមួយបងមើលអត់ឃើញបានខ្មៅមួយ36យកអត់ខុសទេបងបានសិច plus នេះ 64G បងសិច plus 64G បាន 64G នេះ135បងណា135ដុល្លារ 64G មកលក់ចង់អស់ហើយមានលុយឲ្យគេទេ 64G 105ដុល្លារ135IP 6 plus 135អត់បានទេបងអត់កាត់ថ្លៃទេសិច plus ហ្នឹងអត់ចំណាញ់ទេបងសំឡាញ់អើយបាន135 Airborne លក់បានអត់115បាច់តថ្លៃទេអីអអូននៅកំពង់ឆ្នាំងចេះតថ្លៃទេឥឡូវបាទចូលចិត្តបងនិយាយអរគុណច្រើនបងថ្ងៃមុនទិញមួយគ្រឿងល្អណាស់អរគុណបាទ8 plus 64G លក់មាន350 370និង390យកមួយណាក៏មានដែរមានគ្រប់ជម្រើសបាទ F8 នេះដូចជាបាទដូចជាពណ៌ Gold នេះ390ទេបងអស់ហើយបាទពណ៌ Gold នេះខ្ចីញាញ់ហ្មងហើយលក់អត់បានទេ390បងពីព្រោះវ៉ាន់នេះវ៉ាន់ស្អាតបាទបាទលេខ35នេះបងពណ៌ Gold ថ្លៃណា390បង390បង390គេយកបាត់ទេបងខ្ជូ8 50ខ្ញុំលក់ខាតទេ50រៀលខ្ញុំលក់តាមវិ70ខ្ជូ8ហ្នឹង390បងពណ៌ Gold 35នេះស្រក់ទឹកមាត់ហ្មងមកអើយបាទសក់ទឹកមាត់បាទសិច S មាញ់ហ្នឹងប្រហែល G សិច S 16G បងតម្លៃលក់ឲ្យបងតែ100ដុល្លារទេបាទលេខរៀងទី104 100ដុល្លារបាទមាញ់គេយកមកដើមណា390បង iPhone សិចមានមកណាបាទ iPhone សិចខ្ញុំជួយមើលឲ្យទៀតបាទ iPhone សិចបើបងយកដូចជាមានបាទលេខ57 36អូខេបងប្រុសយក36អត់ខុសទេបងខុសទៀតចប់អាស្កេនកញ្ចៅដៃ36បាទ80ដុល្លារបង iPhone 6 16G 80ដុល្លារ57ដាក់ឲ្យគាត់មើលអញ្ចឹងគាត់ចំណាប់អារម្មណ៍ខ្លះ A9 មានតែ A9 Pro Note 8 SIM 2បាទ220ហ្នឹងមានតែទូរស័ព្ទទេបងបាទ220
អូខេអរគុណមកវិចិត្របាទជួយទិញបាទ150ដុល្លារចុះមក 128G លេងហ្គេមបានញាក់សាច់ញាក់សាច់ញាក់សាច់បាទ80រៀលមកដាក់លេខមកលុន8មិញចេញមកបានម្នាក់យកបាទខ្ញុំចង់ដល់កន្លែងហ្មងបាទហាងអរគុណច្រើនបងណាក៏យកគេ57 Grade A បងអើយ80រៀលតោះទៅទៀតណាបាទខ្ញុំមានជីសាច់2គ្រឿងបងដែលថាដាក់លេខមិញអត់ឃើញដាក់លេខក៏ដាក់ថាបាទក៏ដាក់លេខរៀងទី100ហើយតម្លៃ70បាទរៀបចំជូនហើយបងជូនពរឲ្យបងលក់ដាច់បងអរគុណច្រើនអឺបងប្រុសបងប្អូនទាំងទិញទូរស័ព្ទហាងគាត់ទៅល្អល្អណាស់អូអរគុណអនរិទ្ធបាទអនរិទ្ធនេះគឺម៉ួយចង់50គ្រឿងហើយបាទក៏ទិញទូរស័ព្ទខ្ញុំច្រើនណាស់អនរិទ្ធនេះអរគុណច្រើនបាទបងបងណាងអរគុណបានហើយបងទូរស័ព្ទហ្នឹងបានបងទុកឲ្យបងហើយបាទ57ហ្នឹងបាទ iPhone number phone number pro phone 098 4561 076 grade 9 83ដងបាទនៅម្ដុំណានៅ City Mall អាងទឹកអូឡ িম্প ិកបងក្នុងផ្សារក្រោយកាហ្វេ Amazon បាទក្នុងផ្សារក្រោយកាហ្វេ Amazon អឺចុះទីលេងលេខការ៉េមើលលេខការ៉េអញនោះតែមើលតែមើលអីទៅអីឡេមែនបាទមើលពីបងចូលអើអូឈីកបានចូលទៅលេខមែនតែទៅការ៉េមែនលេខបាទលក់ទូរស័ព្ទ XS មកគេជុំមិញផ្លេចដកស៊ីមបាទនៅ City Mall A10E មានបង350ទេការ៉េបាទអញ្ចឹងទៅហើយបងតោះអស់ហើយមកអឺតលាក់តលាក់នេះមកតលាក់កាមេរ៉ាចុះក្រោមបាទតលាក់កាមេរ៉ាចុះក្រោមបងដាច់បានច្រើនទេបាទចូលចិត្តនេះបងនិយាយបាទនិយាយអត់សាំអើយបងបងអរគុណច្រើនបានជួយលើកទឹកចិត្តមកបន្តិចបាទថ្ងៃនេះខ្ញុំមិនមានអីថ្មីទេគ្រាន់តែខ្ញុំបង្ហាញជូនបងបងដាក់មកទីនេះក្រុមបាទបងអាចសួរបានអាចមើលបានណាបាទអាចមើលបានសួរបានបាទវល់លេខរៀងនិងតម្លៃបាទមិនតិចនឹងបង្ហាញជូនថាបាទ iPhone 5780អូខេកាត់លេខគាត់មួយទៀតបងប្រុសយកមកដើមទៀតអរគុណខ្ញុំមកជូនមកអីទេបាទនេះមកបងអឺចាំមើលណាខ្ញុំជម្រាបប្រាប់អូអានេះមានតានៅសំដាមទៀតនេះ A8 2016 102 80 A816មានទេគេយកតែបាទមកបងឃើញហើយលេខខ្ញុំដាក់នៅហ្នឹងមើលអាចឆ្ងល់អាចសួរបានណាបាទសសសអីគេផ្លើសហ្នឹងអត់យល់បាទនេះ V20 សពីដើម S6 សមួយដើមទេ5-6ដើមបាទ Note 8បាទ G6 ខ្ញុំសរសេរសិន G6
លេខរៀងទី100ខ្ញុំសេថាថ្មីជូនបាទលេខរៀងទី100លោកឲ្យតែឆាត់ចាប់វាទេ38បងស្រីយក38ដូចជាកង់មួយអាប៉ែមួយនោះអាប៉ែនោះយក38មុនណាបងអើយដល់បានបងអត់ទេ108ណាចាំ108ម៉ាយគេដល់វី30ហ្នឹងគេអេមប៉ាល់ណាអេមប៉ាល់អំប៉ាល់ណាអេមប៉ាល់អំប៉ាល់មានដែរនៅទីហ្នឹង108ម៉ាយគេមកចូលហ្នឹងអត់យល់គេ108មកមើលហ្នឹងនេះរយប្រាំមកប៉ាំមក108ទេគេដឹងទេបង108បាទ V3 plus នេះក៏មានដែរបាទស្អែកកាន់ស្អែកខ្ញុំប្រម៉ូត V3 ចោលថោកថោកលោកអាស្ទើចោលអស់បងបងចង់បានស្អាតចង់បានស្ទើតាមទឹកលុយ A6 plus 101បងតម្លៃល្អ111ក៏មាន V20 មានប៉ុន្មាន G 64G អូន 64G ណាហើយ G6 ក៏មានដែរបាទ G6 ក៏មានដែរអូសូព្រីមអស់ហើយ108អស់ហើយបើមាសគេរហូតច្រើនណា108លោកព្រលឹមឡើងតែមរដែរទៀតមើលទូរស័ព្ទរហូតស្អាតស្អាតអរគុណអឺមីនី128 210បង210ដុល្លារទេនោះ9យកបាន2បាទមានអាបែកខ្នងបង209ទេ106បងអត់យក106អូខេ106ណាចេះ V20 អូខេបងបាទអរគុណចាន A18 អត់មានទេបងថ្ងៃនេះសឹងអស់គ្រប់ម៉ូតទេបងអើយហើយ Note 9 512បងមានបាទ Note 9 512 315បាទនេះមានអានេះ309 7 plus XXS មានអស់បាទមិនមានច្រើនប្រមាណទេបងបងថ្ងៃនេះបានជួយជាវអរគុណច្រើនមែនតើ On the van 10 On the van មានបងមាន On the van ណាកាត់លេខកាត់មួយ On the van នេះបង58ដុល្លារអត់ដែរមានទេបង58 Oh my god ទិញអត់បានទេ58ពៅមាសខ្ញុំយកគេមក55អីក្រេត A លក់58ណាញ់3រៀលទេបាទថ្ងៃហ្នឹងខ្ញុំនឹងធ្វើប្រម៉ូសិនម៉ូដែលហ្នឹងមួយបង58ដុល្លារសម្រាប់បងណាចង់ទិញគឺមានតម្លៃ58ហ្នឹងបាទយើងគណៈពេលនេះយប់រៀងកាន់តែជ្រៅបន្តិចទៅហើយបាទប្រភេទ Air Mini 1 Mini 2នេះគូថ្លៃទេ Mini 4បាទនឹង Air 128G ប្រើ SIM 220ដុល្លារហើយនឹង Nova 3E បងតម្លៃក៏ល្អដែរ Nova 3E ពីមុនដាច់ឥឡូវមិនដឹងមិនវិញអត់មានអ្នកទិញនេះក៏យល់គេ111 111ម៉ែគេដែរអូខេ
OnePlus កាឈុកជូនណាអរគុណច្រើនខ្ញុំដាក់លេខបានខ្ញុំអត់បងអត់អីទេចាំតាក់តងប្រាប់ថ្ម V20 ថ្មកាន់ដែរបងកាមេរ៉ាច្បាស់អត់ច្បាស់អូន00មែន00មែនអត់យល់00 100មែនលេខ100 170រៀល47ដុល្លារវិញមកចង់ដូរយក47ហ្នឹងណាទេ47អូនបានតែថាបងបងខ្លះគាត់ខ្វះថវិកាច្រើនអញ្ចឹងតម្រូវឲ្យទូរស័ព្ទយើងលក់ថ្លៃពេកក៏មិនមែនថាមើងងាយទេក៏បងក៏អត់មានលុយទិញដែរអញ្ចឹងតាមលទ្ធភាពមើលលទ្ធភាពយើងបងលទ្ធភាពយើងលោតស្ទុះ2300យក2300យកស្ទុះអា50%យើងយក50%បាទពីថ្ងៃស្អែកទៅខ្ញុំមានបុកប្រម៉ូសិនខ្លាំងណា107ម៉ែដិត107នៅបាល់នេះ11អូ17អូខេស្អាតហ្មងបងតម្លៃ45ស្អាតណា30រៀលហ្នឹងមិនមើលទេចាស់ណា116មកយក116 Q6 35សៀម116ម៉ែរិតអូខេ116ទិញមិនបានទេទិញមិនបានទេទិញមិនបានឡើយតែងមិនបានលេតម្លៃនេះតែងអត់បានទេណាតម្លៃធូរថ្លៃមែនតែតែម្ដងបាទ V20 កុសិតតាតាកុហកតាកុហកតាកុហក ATC 45បង104SX យកមែនបងយកដាក់មកនៅ City Mall SIM 1បង SIM 1 SIM 2អាហ្នឹងតែប្រើបាន SIM 1ទេអត់មានជើង SIM 1ទៀតទេបាទវាគឺប្រហែលជា SIM 2តែវាដាក់បាន SIM 1ទេបាទ AC នេះផុតពីស្អែកទៅខ្ញុំដកឲ្យគេហើយព្រោះខ្ញុំត្រូវផេលុយគេខ្ញុំត្រូវហើយបានខ្លាំងខ្ញុំត្រូវហូរចាញ់ហូរចាញ់វិញមើល11យក1ដាក់លេខមកចិត្តអស់ហើយបង11នេះបងត្រូវការយកទៅអត់ខុសទេបងតម្លៃហ្នឹងខ្ញុំធានាជូនបាទ note ក៏មានដែរបង note 8ក៏មាន note 9ក៏មានដែរហើយតម្លៃវាមិនជាថ្លៃទេហើយវាធានាបានយូរហើយជាពិសេសគឺធានាជូនត្រឹមត្រូវបងធានាទិញពីមកតិចទៅហើយអត់ពេញចិត្តខ្ញុំវេលុយអត់ដែរដោយបងខ្លះគាត់ចង់មកអានឹងហ្មងតែរយគាត់មានវេលុយឲ្យវិញបងខ្លះយកទៅអត់ស្រឡាញ់ពណ៌អាតាមណាយើងពេលខ្លះយើងរយរបស់លក់មិនបានដែរគាត់ហើសពណ៌នេះហើសពណ៌នោះគាត់ថាអត់កុំយកពណ៌សហើយដាក់សទៅឲ្យហ្នឹងឥឡូវអត់មានសខ្ញុំមានមាសហូមាសអត់ត្រូវទេមាសមាសអត់យកខុសពណ៌ឲ្យពណ៌មកពណ៌សយ៉ាប់ណាស់តាមតាបាទតោះរត់លើកវិញបាទអញ្ចឹងមិនតិចសុំ slash តាមនេះសិនហើយជួបគ្នាថ្ងៃស្អែកនៅវីដេអូឃ្លីបថ្មីនឹងមានប្រម៉ូសិនថែមជូន
បាទល្អល្អជាពិសេសគឺការថែមជូន Power Bank ស្អែកហ្នឹងគឺមានដល់តែ15រង្វាន់បងប្អូនណាមកជាវបាទសួររក Power Bank ទៅរៀបចំជូននឹងបងបងណែតាំងណែជួយសារច្រើនគេចាំមកយកទៅខ្ញុំមិនចេះតែក្រក់ទេបាទ Power Bank អូខ្ញុំមិនសល់ F8 Plus នេះមួយ F8 Plus ពីណាគេហៅទេនេះមិញផ្លេចប្រាប់បាទនេះ F8 Plus Grade A បងខ្ញុំលក់តែ220ជូនទេ Grade A តែម្ដង220F8 Plus ស្អាតដូចថ្មីថែមបាទគ្រឿងជូនមួយសេតបាទថែមស្រោមជូនស្អាតតែម្ដង220បងនេះ F8 Plus បាទតម្លៃល្អមែនតើ220ដុល្លារទេ F8 Plus Air 2អរគុណវាសនា PK នៅណាយកនេះអត់ទេអូខេបាទបងអរគុណច្រើនបងកាលេគាត់មួយអូននៀតអូននៀតនៅណាអូននៀតបាទបងវាសនាខ្ញុំជួយឆែកមើលឲ្យបងបាទនេះបងវាសនាថ្មីត្មងថ្មីត្មងបងបាទថ្មីបងវាសនាថ្មីអេកុំធ្វើចឹងធ្វើរបស់គាត់របស់គាត់ខឹងថ្មីបងថ្មីអេមែនតើស្បែកបាទចប់ហើយមេលឿនសុភាពអរគុណច្រើនអឺមេភាពអូននៀតអូននៀតណាជិះសុំមើលប្រហ្វាទីមើលស្អាតអត់អូនៅព្រោះថាស្មានមនុស្សស្អីមើលស្អាតឲ្យធ្វើយកធ្វើបុគ្គលិកបងធ្វើបុគ្គលិកថ្មីផងបាទនៅស្អាតបងតម្លៃ220 F8 Plus ស៊ីម1ក៏បានស៊ីម2ក៏បានទេបង F8 Plusបាទ220អើយមកធៀបអីមិញមក K2 មក K អីមិនដឹងហើយហៀងហៀងហត់ពេកហត់ហ្នឹងថ្ងៃនេះហត់មែនតើ220ហើយយកមិញផឹកច្រើនទៀតឈឺបណ្ដោយផឹកច្រើនហើយឈឺហើយវល់តោះរត់បាទគណៈពេលនេះខ្ញុំបានម៉ាញ់ទៅ smartphone អរគុណច្រើនសម្រាប់បងប្អូនដែលតាមតាមដាននិងទស្សនាហើយក៏វេលាម៉ោង11ជាងតិចដែរចឹងដើម្បីសុខភាពនិងដើម្បីកុំឲ្យប្រពន្ធថាឲ្យនិងប្រពន្ធជេបាទទស្សនិកជនទាំងអស់កុំឲ្យថាម៉មដេចាមកស្មានថានៅមើលទៀតព្រឹកឡើងធ្វើការបាទអញ្ចឹងកុំឲ្យខូចសុខភាពបងប្អូនដើម្បីទស្សនាបន្ថែមទៀតរាល់ថ្ងៃមិនខ្វះអីវ៉ាន់ជូនទេហើយក៏មិនខ្វះពេលវេលាដើម្បីមើលដែរអញ្ចឹងឆាប់ចូលគេទាំងអស់គ្នាដើម្បីសម្រាប់ថ្ងៃស្អែកគឺជាថ្ងៃល្អសម្រាប់បងប្អូនហើយក៏ជាថ្ងៃល្អរបស់មាញ់តិចដែរចឹងជូនពរបងប្អូនទាំងអស់គ្នាទទួលបានសុខភាពល្អសំណាងល្អដល់ទទួលទានកាក់កបមកជាពិសេសគឺឈ្នះគ្រប់មេត្តាទៅទាំងអស់ខ្ញុំបាទមាញ់តិចឆ្លាញ់អ្នកទាំងអស់គ្នាជួបគ្នានៅឱកាសក្រោយ